ពុកខ្ញុំនឹងមានសូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមនិមន្តកាយវិចារចិត្តសូមជម្រាបសួរដល់បងប្អូនជនរួមភាសាសម្រាប់ការផ្សាយនៅពេលព្រឹកនេះគឺជាកម្មវិធីនីតិអានប្រលឹងនយោបាយជាតិខ្មែរដែលធ្វើការបកស្រាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃនេះជាការបញ្ចប់នៃការសង្ខេបមាត្រាទី8ទំព័រ273នៃកិច្ចព្រមព្រៀងដែលតាក់ទិនទៅនឹងការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិនៃកម្ពុជាបើបងប្អូនចង់ស្ដាប់សរុបទាំងអស់ឬក៏មាត្រានីមួយនីមួយតែជាការបកស្រាយលម្អិតអាចស្ដាប់វីដេអូចាស់ឡើងវិញសូមមើលចំណងជើងថានេតិអានប្រលឹងនយោបាយជាតិខ្មែរដែលកម្មវិធីនឹងឈ្មោះវីដេអូនឹងគឺជាការបកស្រាយពាក្យហើយនឹងខ្លឹមសារក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយថ្ងៃនេះនឹងសួរការសង្ខេបមាត្រាទី8តែបងប្អូនមានជាសំណួរផ្សេងផ្សេងនៅត្រង់មាត្រាណាមួយអាចសរសេរអាចធ្វើជាសំណួរផ្ញើមកទីនេះក៏បានដែរថ្ងៃនេះគឺជាវីដេអូភាគទី774ថ្ងៃនេះគឺជាថ្ងៃប្រហ័ស11រោចខែចេតឆ្នាំជូតឆត្វាស័កពុទ្ធសករាជ2564ត្រូវជាថ្ងៃទី8ខែមីនាឆ្នាំ2021ធ្វើការផ្សាយពីម៉ោង7កន្លះ8កន្លះតទៅសម្រាប់បងប្អូនដែលចង់បានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនិងឯកសារផ្សេងៗទៀតដូចជារដ្ឋធម្មនុញ្ញសិភើប្រវត្តិសាស្ត្រសិភើសុបិននៃការពិតសិភើសិទ្ធិមនុស្សកម្ពុជាសិទ្ធិមនុស្សអន្តរជាតិក្រមរដ្ឋប្រវេណីក្រមព្រហ្មទណ្ឌឬក៏សិភើវប្បធម៌ពួកខ្ញុំមានហើយបងប្អូនអាចដាក់លេខទូរស័ព្ទនៅទីនេះហើយសិភើមួយចំនួនដែលបងប្អូនចង់ទៅរកតាមបណ្ណាគារខ្លួនឯងអាចនិយាយស្រួលជាងយកពីពួកខ្ញុំអាចប្រាប់ពួកខ្ញុំហើយនឹងពួកខ្ញុំបញ្ជាក់ថាសិភើណាខ្លះដែលអាចទៅរកបាននៅតាមបណ្ណាគារធំធំនៅក្រុងភ្នំពេញជាដើមអាវយឺតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏មានគឺមានអាវកមូលដែលមានពណ៌ខ្មៅនិងមានពណ៌សហើយចំណែកឯការរៀនអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺមានរៀងរាល់ថ្ងៃអាទិត្យសម្រាប់ថ្ងៃអាទិត្យនេះគឺជាការរៀនរយៈពេលពេញមួយថ្ងៃតែម្ដងពីម៉ោង8កន្លះដល់ម៉ោង2ហើយរៀនឆ្លាស់គ្នាពេលដែលរៀនចប់អាទិត្យនេះម៉ោង8កន្លះដល់ម៉ោង2អាទិត្យក្រោយមួយទៀតនោះគឺរៀនចាប់ពីម៉ោង1អញ្ចឹងបងប្អូនណាដែលចង់រៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតាមរយៈកម្មវិធី Zoom ដែលអាចជជែកអំពីសំណួរឲ្យអាចឆ្លើយបានភ្លាមៗនឹងបងប្អូនអាចសរសេរផ្ញើសារមកប្រាប់ខ្ញុំប្រអប់សារដើម្បីពួកខ្ញុំបានដឹងខ្ញុំសូមធ្វើការអានមាត្រាទី8នៅទំព័រ274បន្តិចដើម្បីឲ្យបងប្អូនជន់រួមភាសាបានចូលរួមសង្ខេបជាមួយពួកខ្ញុំនៅទំព័រ274មាត្រាទី8ច្បាប់ដើមនៃកិច្ចព្រមព្រៀងនេះដែលមានជាភាសាចិនអង់គ្លេសបារាំងខ្មែរនិងរុស្ស៊ីមានតម្លៃដូចគ្នាត្រូវដាក់តម្កល់ទុកនៅរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋឥណ្ឌូនេស៊ីដែលនឹងបញ្ជូននៅច្បាប់ចម្លងដែលបានបញ្ជាក់ត្រឹមត្រូវហើយទៅឲ្យរដ្ឋាភិបាលនៃរដ្ឋដតៃដែលចូលរួមក្នុងសន្និសីទប៉ារីសស្តីពីកម្ពុជានិងជូនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីជាសក្ខីភាពបណ្ដាប្រតិភូពេញសមត្ថកិច្ចដូចមានរាយនាមខាងក្រោមដែលទទួលសិទ្ធិត្រឹមត្រូវហើយនោះ
បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះនេះគឺជាមេត្រាទី8ទាំងស្រុងតិចទេពួកខ្ញុំនឹងចូលរួមសង្ខេបតែបងប្អូនអាចសួរសំណួរឬក៏ចូលរួមសង្ខេបឲ្យទៅសេនៅក្នុងខមមិននេះជំនុំភាសាចូលរំលឹកព្រោះវាជាការជាចំណែកនៃការផ្សាយណាដែលបងប្អូនដែលបងប្អូនជួនកាលចេះតែឆ្ងល់ថាហេតុអីបានជាពួកខ្ញុំនេះគឺយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះយកមកការពារជាតិហើយហេតុអ្វីអសអាចការពារជាតិបានគេគ្រប់គ្នាគេយកកំភ្លើងការពារជាតិគេភាកច្រើនគេយកប៉គេពឹងនយោបាយប៉នយោបាយបរទេសដើម្បីមកការពារជាតិហេតុអ្វីអះអាងថាអសរអាចការពារជាតិបានជំនុំភាសាជួយឆ្លើយតិចបានណាហេតុអ្វីបានជាអសរអាចការពារជាតិបានលោកអ៊ំលោកអ៊ំខឹមវ៉ាន់អិនបងណៃលៀងអ្នកខេត្តកដាលក៏ធំអ្នកក៏ធំស្រុកខ្ញុំដែរខ្ញុំអ្នកកោះធំដែរខ្ញុំឧស្សាហ៍ទៅទីតើទើបមកពីបនខួប8ឆ្នាំឪពុករបស់ខ្ញុំបងតារាខេមហេតុអ្វីអសរអាចការពារជាតិមិនមែនត្រឹមតែជួយទេណាការពាររមកការពារទាំងទឹកដីជាតិទៅជាតិណាពីជ័យជាតិជាតិនឹងបកមកថាទឹកដីបូកជាមួយនឹងអធិបតេយ្យនយោបាយក្នុងនគរប្រទេសការដឹកនាំប្រទេសបូកជាមួយនឹងប្រជាពលរដ្ឋសសរស្ដំ3នេះបាត់មួយគឺអត់ជាតិអត់ទឹកដីដូចជនជាតិចាមអត់មានអត់មានទឹកដីទេនៅសល់ពលរដ្ឋតែអត់មានទឹកដីនៅសល់មនុស្សអត់មានទឹកដីមានទឹកដីមានពលរដ្ឋតែអត់អធិបតេយ្យដូចកម្ពុជាក្រមរាល់ថ្ងៃមានទេទឹកដីមានទេពលរដ្ឋតែមានការដឹកនាំខ្លួនឯងទេគឺយួនជាអ្នកគ្រប់គ្រងឃើញទេអត់ជាតិទេបាត់មានតែទឹកដីមានអធិបតេយ្យអត់មានពលរដ្ឋវិញពលរដ្ឋដឹងទៅរត់ចោលស្រុករត់ចោលប្រទេសរត់ចោលស្រុករត់ចោលប្រទេសទុកប្រទេសឲ្យបរទេសនៅយូរយូរទៅជនជាតិនោះខ្លាយដូចជាជនជាតិភៀកតិចហើយជនជាតិភៀកតិចគេច្រើនជាងអញ្ចឹងគេប្រកាសជាខ្លាយជាម្ចាស់ប្រទេសកម្ពុជាក្រោមរាល់ថ្ងៃក៏អញ្ចឹងជនជាតិយួនប្រមាណជា80 90លានបូកទាំងខ្មែរដែរអញ្ចឹងគេច្រើនជាងខ្មែរអញ្ចឹងខ្មែរទៅជាជនជាតិដើមភៀកតិចបងឃើញហងអសរគឺជាច្បាប់បាទយល់កន្លែងហ្នឹងមកពីអសរជាច្បាប់ប៉ុន្តែជួយបញ្ជាក់បងហេតុអ្វីគ្រាន់តែជាច្បាប់សោះអាចការពារជាតិបានពូមានគេថាអញ្ចេះថាច្បាប់ល្អប៉ុណ្ណាក៏ដោយច្បាប់ល្អប៉ុណ្ណាក៏ដោយបើគ្មានមនុស្សល្អបើគ្មានមេដឹកនាំល្អទេมันអាចធ្វើឲ្យច្បាប់ហ្នឹងអនុវត្តទេអញ្ចឹងច្បាប់ជាกระดาษទេអសរនៅក្នុងกระดาษទេវាគ្មានកើតស្អីកើតទេវាការពារជាតិក៏មិនកើតដែរតើគួរឆ្លើយយ៉ាងម៉េចនេះមីងយូអូនពីជ័យបងម៉ាតាហូណាបងពិសិដ្ឋបើចង់រៀនមិនអីទេបងឲ្យតែចង់ព្រោះជាកម្លាំងចិត្តពួកខ្ញុំហើយណាខំប្រឹងរៀនខំប្រឹងរៀនគឺជាកម្លាំងចិត្តហើយបងមេងលៀងឋានខ្លួនបងមួនបុនលីហេតុអ្វីគ្រាន់តែជាអសរជាច្បាប់ហ្នឹងណាអសរគឺជាច្បាប់អាចជួយការពារជាតិបានហើយជួយនេះមិនមែនជួយតែខ្មែរកដាលទេខ្មែរក្រោមនិងខ្មែរលើក៏ជួយដែរអសរហ្នឹងបងសៃអាសវណ្ណភូមិហេតុអ្វីអសរអាចជួយការពារជាតិបានការពារទាំងខ្មែរកដាលខ្មែរក្រោមខ្មែរលើ
ជួយទាំងជនជាតិដើមនិងជនជាតិភាគតិចណាបងពិសិដ្ឋខែមបងមើលមឿនមើលមឿងបងជំនោវណ្ណាទីមអត់តមានអ្នកឆ្លៅចោលទេជនរួមភាសាបើឆ្លៃអត់បានទេខ្ញុំសួរសំណួរបន្ថែមបងវិសាលហើយសំណួរនោះគឺជាចម្លើយនៃសំណួរទី1នេះឯងបងភយាត្រិកហេតុអ្វីអសដែលជាច្បាប់នេះអាចការពារជាតិបានសំណួរដើម្បីឲ្យបងប្អូនបានពិចារណាតើតំណែងមន្ត្រីទាំងអស់តំណែងមន្ត្រីមិនថាតំណែងតំណាងរាជសមាជិកប្រតិភិនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទាំង28ក្រសួងចៅវាយខេត្តចៅវាយស្រុកគណៈកម្មការខេត្តស្រុកឃុំតឡាការមានមេធាវីកន្លាបញ្ជីចៅក្រមតើពួកគាត់អាចឡើងកាន់អំណាចមានអំណាចណាអសអំណសរអានឹងចអំណាចតើគាត់អាចមានអំណាចបានបើគ្មានការតែងតាំងជាលាយលាក់អសបើគ្មានការតែងតាំងស្របតាមអសដែលជាច្បាប់នេះតើពួកគាត់មានអំណាចមកពីណាឥឡូវខ្ញុំទៅរំងហើយចាំខ្ញុំទៅដឹកនាំខ្ញុំទៅដឹកនាំសាលាខេត្តគ្មានអសតែងតាំងខ្ញុំទេតើខ្ញុំអាចទៅគ្រប់គ្រងខេត្តកើតទេឥឡូវអាចបញ្ជាទៅចង្វាយស្រុកអាចបញ្ជាទៅប៉ូលីស PM នៅក្នុងខេត្តនឹងកើតទេខ្មែរអើយខ្មែរយើងមើលរំលងអសធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួននោះហើយនឹងលោកមេបៈមួយចំនួននោះតែងតែប្រើពាក្យអាក្រក់ដាក់ច្បាប់សិតតែច្បាប់នៅមាត់ច្បាប់អត់បានការច្បាប់អត់ប្រយោជន៍ច្បាប់ធ្វើអីមិនចេញទេអត់មានមេដឹកនាំល្អច្បាប់មិនអនុវត្តទេគាត់ប្រើភាសាអញ្ចឹងគាត់មានភាសាបែបហ្នឹងសំនួរជន់រួមភាសាបងសុភាបងមេងលៀងឋានខនតើគាត់នឹងរៀនច្បាប់អត់បើគាត់និយាយតែច្បាប់អត់ប្រយោជន៍ហើយគាត់ទៅរៀនច្បាប់អត់ណាបើអ្នកគិតថាសំឡខ្មែរអត់ប្រយោជន៍តើអ្នកប្រើអត់អ្នកហូបអត់បើអ្នកគិតថាកន្ទេលកក់កន្ទេលរំជែករបស់ដែលធ្វើចេញពីទឹកដីខ្មែរគឺជារឿងអត់ប្រយោជន៍ជារបស់អត់ប្រយោជន៍ហើយថ្លៃទៀតតើអ្នកប្រើអត់បើអ្នកគិតថារបស់មួយអត់ប្រយោជន៍ប្រកាសជាអ្នកមិនខ្វល់នឹងវាមិនប្រើប្រាស់វាសំនួរនរណាចាញ់បើពលរដ្ឋខ្មែរកាន់តែច្រើនលៀនទៅច្រើនលៀនទៅទុកច្បាប់ចោលតើមេដឹកនាំក្បត់ជាតិសบายចិត្តឬក៏ពិបាកចិត្តព្រោះអាវុធដែលមេដឹកនាំក្បត់ជាតិកាន់គឺច្បាប់ដើម្បីកាត់ទោសដើម្បីបាញ់សម្លាប់ដើម្បីចាប់យើងដាក់គុកហើយចុះមេដឹកនាំស្នេហាជាតិវិញតើគាត់សប្បាយចិត្តឬក៏ពិបាកចិត្តនៅពេលដែលយើងនៅពេលដែលពលរដ្ឋកាន់តែនិយាយថាច្បាប់អត់ប្រយោជន៍ច្បាប់ជាកដាច្បាប់អត់ប្រយោជន៍ច្បាប់នៅតាមបាក់ច្បាប់នៅមាត់ច្បាប់នៅមាត់នៅពេលដែលយើងពលរដ្ឋកាន់តែច្រើនលៀនទៅច្រើនលៀនទៅលែងខ្វល់ខ្វាយនឹងច្បាប់តើមេដឹកនាំដែលស្នេហាជាតិគាត់មានអំណាចមកពីណាឧទាហរណ៍រឿងតឡាការចោះចៅក្រមពុកអលួយមានអ្នកមកប្តឹងប្តល់ប្រើគាត់រហូតឲ្យចៅក្រមមេធាវីកាឡាមជីពុកអលួយគឺបើកសាវនាការរហូតព្រោះមានអ្នកមកប្តឹងសិតតែតូលុយសិតតែសោកលុយសិតតែរកខ្សែរកគ្នារកខ្នងហើយចោះចៅក្រមមេធាវីកាឡាមជីដែលអត់ត្រូវការសោកលុយដែលអត់ត្រូវការសោកលុយគឺជាមេធាវីចៅក្រមដែលអត់ពុកអលួយដែលស្រឡាញ់ជាតិនោះគាត់មានករណីអត់ពលរដ្ឋដែលជឿថាច្បាប់អត់ប្រយោជន៍ក៏អត់មកប្តឹងមិនមន្ត្រីស្នេហាជាតិអត់មានការងារធ្វើគាត់មានតំណែងតែអត់មានករណីកាត់ក្តី
ហើយបើសិនបើក្តីបើគឺក្តីបើឲ្យតែមេធាវីកលាមជីចៅក្រមណាដែលពុករោលួយមើលមើលទៅជាមន្ត្រីស្នេហាជាតិអត់សកម្មឬក៏អសកម្មឯមន្ត្រីក្បត់ជាតិគឺសកម្មទៅសកម្មទៅតើជាតិនេះទៅជាយ៉ាងណាកំហុសដ៏ធំរបស់ពលរដ្ឋខ្មែរគឺឲ្យតែពលរដ្ឋខ្មែរបបួលគ្នាថាច្បាប់អត់ប្រយោជន៍ច្បាប់អត់ប្រយោជន៍ច្បាប់អត់ប្រយោជន៍ច្បាប់នៅមាត់ច្បាប់នៅម្ប៉ះច្បាប់នៅបកគលច្បាប់អត់ប្រយោជន៍ច្បាប់អត់ប្រយោជន៍គំនិតបែបនេះយើងបង្រៀនជំនាន់យើងបង្រៀនជំនាន់កូនយើងត្រឹមតែជំនាន់កូនយើងជាតិរលាយល្មមរលាយល្មមហើយដែរពីព្រោះបរទេសឆ្លៀនពៀនគឺគេសម្របច្បាប់អង្គតែយើងនៅឆ្ងាយពីច្បាប់កាន់តែឆ្ងាយពួកគេនៅក្បែរច្បាប់គេប្រើច្បាប់តាមអំពើចិត្តរបស់គេគេយកច្បាប់ល្អនឹងឲ្យទៅជាច្បាប់អាក្រក់បានឬក៏យើងប្រើភាសាប្រៀបធៀបថាដូចជាថ្នាំដែលមានដែលជាអាវុធមុខពីរអញ្ចឹងថ្នាំនឹងតាមពិតជាថ្នាំព្យាបាលមនុស្សទេប៉ុន្តែប្រើប្រាស់ខុសប្រើប្រាស់ខុសវិជ្ជបញ្ជាប្រើប្រាស់មិនត្រូវតាមវិជ្ជបញ្ជាថ្នាំខ្លះវាប្រតិកម្មជាមួយនឹងជំងឺមួយចំនួនវាព្យាបាលមែនប៉ុន្តែវាមានប្រតិកម្មឥឡូវដូច COVID-19 អញ្ចឹងវ៉ាក់សាំង COVID-19 ថាអានឹងបើសិនបើចង់ចាក់យើងអត់ត្រូវផឹកស្រារយៈពេល 3-4 ថ្ងៃមុនមកចាក់អត់ឲ្យផឹកស្រាទេវាប្រឆាំងនឹងស្រាហើយពេលចាក់ហើយក៏មិនត្រូវផឹកស្រាដែរចាក់ដុសទី1ក៏មិនផឹកស្រាចាក់ដុសទី2ក៏មិនផឹកស្រាហើយក្រោយចាក់ហើយក៏អត់ទាន់ឲ្យផឹកស្រារហូតដល់2-3សប្តាហ៍ទៀតឃើញអត់ហើយយើងអត់ដឹងអំពីក្បួនហ្នឹងចាក់ហើយចាំផឹកស្រាប្រកាច់ងាប់ស្លាប់ឬក៏មានគ្រោះថ្នាក់ធ្ងន់ងរកើតឡើងបន្ទោសវាក់សាំងយើងអត់ដឹងអំពីថាថ្នាំវាអាចជួយយើងតែវាអាចសម្លាប់យើងនៅពេលដែលយើងអត់ចេះប្រើវាច្បាប់ជាតិខ្មែរដូចគ្នាច្បាប់នេះអាចជួយការពារទាំងកម្ពុជាក្រោមការពារទាំងខ្មែរកណ្ដាលការពារខ្មែរលើខ្មែរជនជាតិអាមេរិកនិងជនជាតិភាគតិចតែយើងទុកចោល30ឆ្នាំនៅពេលដែលយើងទុកចោល30ឆ្នាំយើងស្ ай ថាកម្ពុជាអត់មានប្រជាធិបតេយ្យយើងស្ ай ថាកម្ពុជាមានការរំលោភសិទ្ធិមនុស្សយើងស្ ай ថាបរទេសនេះរំកិលព្រំដែនបរទេសនោះយកព្រះវិហារបរទេសនេះចូលជាតិជាកិច្ចការទីក្នុងបរទេសនេះបញ្ជូននិកុមជនចូលមកមួយថ្ងៃអង្គុយទៅស្រែកស្រែកទៅស្រែកតាផលដែលមើលឃើញនឹងភ្នែកស្រែកតាផលដែលកើតមកលឺសូននឹងត្រជាតែយើងអត់បានមើលអំពីហេតុដែលធ្វើឲ្យវាកើតចេញជាផលរហូតដល់យើងមើលឃើញភ្នែកយើងក៏មិនបានទៅព្យាបាលរោគដែលវាកើតឡើងជាហេតុដែលបង្កើតឲ្យចេញជាសម្លេងឮដល់ត្រជាយើងទេច្បាប់វាជាអាវុធវាជាអាញាសឹកវាមើលមិនឃើញវាប៉ះមិនបានទេប៉ុន្តែចូលតុលាការផ្លុកចាំមើលតុលាការកាត់ក្តីមើលយកច្បាប់មកកាត់ក្តីមេធាវីកលាមជីចៅក្រមយកច្បាប់យកមករៃរ៉ាប់ដើម្បីដាក់ទោសឲ្យយើងជាប់គុកជាប់ច្បាប់អសរហ្នឹងអាចបញ្ជូនអ្នកឲ្យជាប់គុកជាប់ច្បាប់បានហើយសួរលោកកឹមសុខាទៅបើថាបបាក់អរអ្នកសួរចានព្រឹត្តិការធំធំដែលអ្នកមើលឃើញរឿងប្រៃឈើរឿងរ៉ែរឿងសัตว์ប្រៃរឿងដីធ្លីទៅស្ដាប់កសិករទៅស្ដាប់កម្មករទៅស្ដាប់ពលរដ្ឋខ្មែរដែលកំពុងបាត់បង់ដីធ្លីទៅរាល់ការដែលកាត់ទឹកកាត់ដីកាត់ភ្នំកាត់អរ៉ែកាត់ព្រៃគេយកច្បាប់ទៅកាត់ទាំងអស់សម្បទានសេដ្ឋកិច្ច99ឆ្នាំក៏គេយកច្បាប់ទៅដែរមានដឹងអត់អ្នករត់ចោលច្បាប់បានតែច្បាប់មិនចេះក្បត់អ្នកទេណាណាប្រើគឺជួយអ្នកនោះបើជន់អាក្រក់ប្រើគឺការពារជន់អាក្រក់មិនឲ្យអ្នកចាប់កំហុសជន់អាក្រក់បានទេដូច្នេះបើអ្នកទុកចោលអ្នកទុកឲ្យជន់អាក្រក់ប្រើទៅអ្នកកំខំសម្បាមួម៉ៅហើយនៅពេលដែលអ្នកបាត់បង់ទឹកដីនៅពេលដែលអ្នកបាត់បង់ជាតិខ្មែរមួយទាំងមូលនៅពេលដែលពលខ្មែរជួបទុក្ខវេទនាអ្នកមិនបន្តគេកើតទេព្រោះអ្នកគឺជាអ្នកចូលរួមបំផ្លាញអាយុជីវិតជាតិ
មានដឹងរឿងនឹងអត់ហាច្បាប់អាចប្រើប៉ូលីស PM បានមិនមែនបុគ្គលទេច្បាប់ជាអ្នកប្រើឥឡូវលុចប៉ូលីសចរាចរណ៍គាត់ទៅឈរនឹងព្រោះកាតាបកិច្ចស្របច្បាប់របស់គាត់ឈរនៅលើផ្លូវឥឡូវពេលតែគេខាំងទីក្រុងភ្នំពេញហើយនៅខេត្តមួយចំនួនមិនអោយមានចរាចរណ៍ចេញចូលនោះនរណាទៅនឹងយើងឃើញប៉ូលីសយើងឃើញតែហ៊ាននៅនឹងក៏ប៉ុន្តែយើងកុំភ្លេចថាពួកគាត់ទៅនឹងគឺទៅតាមច្បាប់ឃើញអាញាឃើញតើអាញាសឹកនឹងហើយនៅមិនក៏ទុកច្បាប់ចោលអាប៉ះនឹងច្បាប់ម្លេះហាអេជន់រួមព្រះសាច្បាប់អត់ប្រយោជន៍ច្បាប់អត់ប្រយោជន៍ច្បាប់អត់ប្រយោជន៍ទាំងអ្នកមិនចេះច្បាប់ទាំងទីហើយថាច្បាប់អត់ប្រយោជន៍ទីបំផុតគេយកច្បាប់យកទៅការពារយកទៅដឹកនាំប្រទេសមើលសន្តិទូតអាមេរិកមកនៅស្រុកខ្មែរមើលសន្តិទូតអាមេរិកមកស្រុកខ្មែរអត់មានច្បាប់ទេសន្តិទូតបារាំងសន្តិទូតអង់គ្លេសជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាល្លឺម៉ង់ស្ថានទូតថៃសន្តិទូតយួនស្ថានទូតម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីប្រៃណេស្រាប់ឲ្យច្បាស់ជនរួមភាសាអ្នកកំពុងតែមើលងាយអាវុធមួយដែលការពារជាតិមាតុភូមិហើយខ្ញុំប្រាប់គន្លឹះទី2ហេតុអ្វីច្បាប់អាចការពារជាតិខ្មែរបានជនរួមភាសាអាចសាកគិតមើលរបស់ដែលយើងអាចគិតចេញហើយយើងអាចប៉ះបានយើងអាចសួរឪម៉ែយើងកែលួសួរជីដូនតាយើងវាឆ្ងាយពេកកែលួសួរជាទួតជាលួតរបស់យើងវាវិញឆ្ងាយពេកសួរតែម៉ែឲ្យយើងបានអង្គការដែលចាស់ឆ្នាំ70 75យើងឲ្យអាមេរិកបារាំងអង់គ្លេសនិងយួនសេរីចូលមកដើម្បីដេញយួនវៀតកុងវៀតមិញដេញចិនដេញសូវៀតដេញនិន្នាការកុម្មុយនីសចេញពីកម្ពុជាឆ្នាំ70 75ប្រើពេល5ឆ្នាំដេញយួនចិនហើយនិងសូវៀតចាញ់អត់មិនត្រឹមតែមិនចាញ់ទេអាមេរិកបារាំងអង់គ្លេសបាត់សាប៊ូគូតរត់ចោលលោកសេនាប្រមុខលន់នល់បាត់រត់ចោលរបបសាធារណរដ្ឋខ្មែរបាត់នេះមួយទី2ពេលដែលយើងទៅពឹងអាមេរិកបារាំងអង់គ្លេសយួនសេរីភាគីសម្ដេចសីហនុទៅពឹងចិនយួននិងសូវៀតបង្កើតចលនាប្រៃម៉ាគីសម្ដេចអ៊ូមានទាំងលោកហ៊ូយុនហ៊ូនឹមខៀវសំផនពលពតអៀងសេរីលោកហ៊ុនសែនជាស៊ីមហេងសំរិនប៉ែនសវណ្ណសិតតែនៅខាងក្នុងចង្កោមប្រៃម៉ាគីទាំងអស់តើប្រៃម៉ាគីដែលគ្រប់គ្រងដោយយួនចិននិងសូវៀតប្រឆាំងអាមេរិកបារាំងអង់គ្លេសនិងយួនសេរីចលនានេះឈ្នះបាន3ឆ្នាំ8ខែ20ថ្ងៃ17មេសា75ដល់10ដល់ថ្ងៃ7មករា79 3ឆ្នាំ8ខែ20ថ្ងៃតើនរណាឈ្នះបងប្រុសផែនធ្វើយ៉ាងណាឲ្យអ្នកដឹកនាំគោរពច្បាប់សំណួររបស់ចំណូវន្តឹមតើធ្វើយ៉ាងណាឲ្យអ្នកដឹកនាំគោរពច្បាប់តើម្ចាស់សំណួរចេះច្បាប់នៅបើម្ចាស់សំណួរមិនទាន់ចេះច្បាប់ទេធ្វើយ៉ាងម៉េចដឹងថាមេដឹកនាំគោរពច្បាប់ឬក៏អត់គោរពច្បាប់ឧទាហរណ៍បងជំនួចាន់ទឹមចង់ដឹងថាខ្ញុំហូបនំឬក៏មិនហូបនំឧទាហរណ៍ខ្ញុំហូបនំអាកោពូតសួរថាខ្ញុំហូបនំអាកោពូតឬអត់នំមាត់ខ្ញុំតើជំនោចន្ទឹមជំនោវ៉ាន់ទីមដឹងថាអាកោពោតនឹងមានទម្រង់រូបរាងបែបណាហើយនៅរូបរាងហើយមានរសជាតិបែបណាហើយនៅមានពណ៌សម្បល់វាបែបណានៅបើខ្ញុំហូបតែអាកោថ្នោតហើយខ្ញុំប្រាប់ថាវ៉ាន់ទីមខ្ញុំកំពុងហូបអាកោពោតហើយវ៉ាន់ទីមជឿត្រូវទេហាមានហេតុផលល្អក្នុងការជឿទេខ្លួនមិនស្គាល់អាកោពោតសោះ
ហើយខ្ញុំប្រាប់ថាខ្ញុំកំពុងហូបអាកោពុតធ្វើមិនទៅឥឡូវសួរថាតើធ្វើយ៉ាងម៉េចទៅឲ្យមេដឹកនាំគោរពអនុវត្តច្បាប់ចៅយើងចេះហើយនៅមិនចេះដល់ធ្វើមេធាវីកាឡាបញ្ជីចៅក្រុមមិនចេះដល់ធ្វើអ្នកច្បាប់មិនទេឲ្យដឹងថារដ្ឋរដ្ឋប្រវេណីមានអីខ្លះក្រុមព្រំមិនទាន់មានអីខ្លះគេទៅសេពីអីច្បាប់រដ្ឋធម្មនុញ្ញទៅសេពីអីអញ្ចឹងមិនយើងដឹងថាតើមេដឹកនាំនោះគោរពច្បាប់ឬអត់ហើយនៅពេលដែលយើងចេះហើយបន្ទិមជំនួសគឺនឹងដឹងអំពីថាតើធ្វើយ៉ាងម៉េចទៅឲ្យមានដឹកនាំអនុវត្តច្បាប់សំខាន់នេះឥឡូវពេលពួកខ្ញុំដឹងរឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពួកយើងចេះហើយពួកខ្ញុំបានដឹងហើយស្រេចថាតើធ្វើយ៉ាងម៉េចទៅឲ្យកិច្ចព្រមព្រៀងអនុវត្តខ្ញុំសូមបញ្ជាក់ឃ្លាខ្ញុំជាចុងក្រោយដើម្បីឲ្យបងប្អូនមានកម្លាំងចិត្តទុកក្រាន់ធ្វើការការពារជាតិមាតុភូមិអមៃមានខ្ញុំបញ្ជាក់ទីមួយហើយណាគឺគេយកច្បាប់យកទៅដឹកនាំជាតិហើយយើងចេះតែថាទុកច្បាប់ចោលទុកច្បាប់ចោលអ្នកធ្វើបែបនេះស្មើនឹងចូលរួមបំផ្លាញជាតិទី2ខ្ញុំនិយាយអំពីយុទ្ធសាស្ត្រនៃការការពារជាតិយើងប្រើអាមេរិកបារាំងអង់គ្លេសនៅឆ្នាំ70-75ជួយដេញយួនចិនអាមេរិកសូវៀតដេញមិនចាញ់ទេឆ្នាំ75-79 3ឆ្នាំ8ខែ20ថ្ងៃយើងយកយួនដេញចិនយកចិនដេញយួនយកយួនសូវៀតដេញចិនទីបំផុតមិនត្រឹមតែមិនចាញ់ទេពីរអ្នកនេះគឺកាត់សម្លាប់គ្នាក្នុងទឹកដីខ្មែរដោយម្ខាងចោតម្ខាងថាយួនដោយម្ខាងចោតម្ខាងថាសូវៀតយួនម្ខាងចោតម្ខាងថាចិនទីបំផុត3ឆ្នាំ8ខែ20ថ្ងៃខ្មែរស្លាប់វៀលទីរុនដកម្មហង្សាជំងឺបាក់ស្បាតកើតឡើងភ្លុកទឹកភ្លុកដី79-89ពេលដែលយួនសូវៀតឈ្នះប្រឆាំងចិនបានហើយចេញពីកម្ពុជាទីបំផុតចិនអាមេរិកបារាំងអង់គ្លេសអាស៊ានចូលមកវិញដើម្បីជួយភៀកគីត្រីភៀកគីលោកតាសឺនសានសម្ដេចសេនុនិងលោកប៉ុលពតពី79ដល់ឆ្នាំ89 10ឆ្នាំខ្មែរបែងចែកបាក់ពួកលោកហ៊ុនសែនជាស៊ីមេនចម្រិនមកក្រុមទៅគ្រប់គ្រងនៅយូនសូវៀតនិង3ក្រុមទៀតលោកសម្ដេចសេនុហ៊ុនសែនពេជ្រគ្រប់គ្រងនៅចិនរណសេរលោកតាសឺនសានរំដោះប្រជាពលរដ្ឋគ្រប់គ្រងដោយអាមេរិកគ្រប់គ្រងដោយអឺរ៉ុបនឹងកម្ពុជាប្រជាធិបតេយ្យគ្រប់គ្រងដោយអាមេរិកគ្រប់គ្រងដោយចិនគ្រប់គ្រងដោយអាស៊ានហើយខ្មែរអើយខ្មែរដឹងតែពីស្លាប់បន្តស្លាប់ដឹងតែពីរត់ចោលប្រទេសដឹងតែពីរត់ចូលត្រង់សេដឹងតែពីដាច់បាយដាច់ទឹកដោយសារតែសង្គ្រាមមិនឈប់មិនឈរទីបំផុតនេះស្ដើងកហៀនេះអសរនេះចូលមកដល់គ្រាន់តែកិច្ចព្រមព្រៀងអសរនេះចូលមកដល់កងទ័ពយួនចាប់ដើមដកចេញឆ្នាំ85-86-89ដោយប្រកាសថាដកចេញដោយឯកតោភាគីដកចេញខ្លួនឯងរឿងដកចេញអស់មិនអស់ពួកខ្ញុំមិនទាន់ប្រាប់ទេគាត់ណាប្រាប់ថាដោយសារតែឯកឥទ្ធិពលឯកសារនេះក៏ធ្វើឲ្យយួនដកចេញពីកម្ពុជាដកកងទ័ពជាង300,000របស់ខ្លួនចេញពីកម្ពុជាដែររឿងដកអស់មិនអស់ចាំនិយាយទៀតប៉ុន្តែយ៉ាងហោចណាស់ដកបើប្រៀបធៀបជាមួយនឹងកាលតែទៅពឹងយួនពឹងចិនពឹងអាមេរិកអត់ដកទេមានតែបន្ថែមមានតែបញ្ចូលបញ្ចូលកងទ័ពជំនួយយោធាគាត់ណែមានឯកសារនេះចិនអាមេរិកនិងសូវៀតចុះកិច្ចព្រមព្រៀងជាមួយគ្នាថាដកកងទ័ពជំនួយយោធារបស់ខ្លួនចេញពីកម្ពុជាចេញពីអាស៊ីអាគ្នេយ៍អាស៊ានធ្វើឲ្យខ្មែរធូរស្រាលបាត់ពីមុនសង្កត់កខ្មែរសង្កត់កខ្មែរចងដៃចងជើងខ្មែរដេភ្នែកដេមាត់ដេត្រចៀកខ្មែរអស់គ្រាន់តែឯកសារនេះមិនទាន់ចុះហត្ថលេខាជាលិលាក់អសជាផ្លូវការថ្ងៃ$23.96ផងពួកគេចាប់ដើមដកចេញដោយរៀងរៀងខ្លួនជើងខ្មែរត្រូវបានដកដៃខ្មែរត្រូវបានដកកខ្មែរចមុះមាត់ត្រចៀកខ្មែរត្រូវបានគេប្រឡែងធ្វើឲ្យខ្មែរមានឱកាសនិយាយស្ដីធ្វើឲ្យខ្មែរមានឱកាសកម្រើកបរទេសដែលលេបខ្មែរចូលក្នុងពោះហើយខំប្រឹងខ្ជាក់ខ្មែរមកវិញដើម្បីបង្ហាញពិភពលោកថាខ្លួនជាប្រទេសស្អាតស្អំ
ខ្លួនជាមេដឹកនាំស្អាតស្អំខំប្រឹងខ្ជះឲ្យធ្វើជាថាខ្ញុំមិនបានរំលោភខ្មែរទេតែដល់ពេលចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងនេះខ្ញុំសូមសន្យាថាគោរពនឹងទទួលស្គាល់ដល់បូរណភាពអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពជាតិខ្មែរមើលគេទៅស្អីអត់រំលោភទេប៉ុន្តែសន្យាថាឈប់រំលោភហើយជំនួសបើតាចំណេះជីកកឯងពីនឹងបើអ្នកឯងមិនទៅស្អីមិនបានអ្នកឯងមិនចុះហត្ថលេខាមិនបានទៀតហើយអ្នកដើរនិយាយប្រាប់គេមកទៅទេដើរនិយាយប្រាប់គេទៅថាខ្ញុំមិនរំលោភខ្មែរខ្ញុំមិនរំលោភខ្មែរប៉ុន្តែឯកសារច្បាប់អ្នកឯងថាមិនរំលោភខ្មែរមិនគេព្រមបើអ្នកឯងរំលោភឯកសារនេះគឺជាឯកសារទឹបឲ្យខ្មែរស្គាល់ខុសស្គាល់ត្រូវឲ្យខ្មែរស្គាល់ការពិតឲ្យខ្មែរស្គាល់មេដឹកនាំស្នេហាជាតិរបស់ជាតិឲ្យខ្មែរស្គាល់បរទេសឈ្លានពាននិងមេប្រទេសដែលជួយខ្មែរជន់រួមភាសាបើឯកសារមួយធ្វើឲ្យយើងស្គាល់ត្រូវហេតុអ្វីយើងមិនប្រើពីមុនយើងត្រឹមតែស្គាល់ខុសដឹងតែខុសអូអានឹងមេដឹកនាំគាត់ជាទេអានឹងមេដឹកនាំប៉ុន្តែសួរតែធ្វើយ៉ាងម៉េចត្រូវអត់ដឹងអូអានឹងមេដឹកនាំពុកអលួយទេអានឹងមេដឹកនាំប៉ុន្តែសួរតែធ្វើយ៉ាងម៉េចទើបលែងពុកអលួយអត់ដឹងឥឡូវឯកសារនេះប្រាប់យើងអូនេះបើចង់ដឹកនាំតាមបែបប្រជាធិបតេយ្យធ្វើចេះបើចង់ឲ្យទឹកដីខ្មែរមានឯករាជ្យធ្វើចេះបើចង់ឲ្យនយោបាយខ្មែរឯករាជ្យធ្វើចេះបើចង់ឲ្យពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពចេះតវ៉ាចេះទាមទារធ្វើចេះគេសរសេរទុកជាលិលាអសរនេះហើយគឺជាអសរជួយជាតិខ្មែរក្រោមកាន់តែចេះកាន់តែច្បាស់ខ្មែរក្រោមនឹងព្យាបាលជំងឺបាក់ស្បាតខ្មែរក្រោមនឹងព្យាបាលជំងឺខ្លាចភ័យខ្មែរក្រោមនឹងចេះអំពីក្បួនការពារជាតិមាតុភូមិនេះមនុស្សរស់ទើបជាតិរស់បើមនុស្សស្លាប់ជាតិមនុស្សទេព្រោះមនុស្សគឺជាកោសិការបស់ជាតិជាតិគឺផ្សំចេញអំពីមនុស្សជាតិទឹកដីអធិបតេយ្យភាពនិងពលរដ្ឋជំនួមភាសាជាកលឹះដែលខ្ញុំចែកប៉ុណ្្នេះចោះឲ្យដឹងថាច្បាប់នេះតាំងពីច្បាប់នេះកើតគិតមើល70 75អាយុ5ឆ្នាំទេពឹងអាមេរិកពឹងអឺរ៉ុប75 79 3ឆ្នាំ3ខែពឹងយួនចិនសូវៀតអាយុ3ឆ្នាំ3ខែពឹងយួនសូវៀតអាយុ10ឆ្នាំ79 89ឥឡូវនេះគឺពឹងច្បាប់ទីបំផុតគេឈ្លោះគ្នាចង់ងាប់ចង់រស់យកត្រូវរៀងខ្លួនក៏គេទីបំផុតត្រូវតែមកចរចាបង្កើតច្បាប់ដែរតោះឡើយនឹងនៅទោះបីជាពួកគេឈ្លោះគ្នារហូតដល់អាលីរៀងនេះខ្លួនក៏ទីបំផុតលោកហ៊ុនសែនសម្ដេចចនុលោកប៉ុលពតលោកខៀវសំផនអៀងសេរីលោកតាសឿនសានទីបំផុតមកចុះហត្ថលេខាបង្កើតច្បាប់ដែរយួនចិនអាមេរិកកាំងបារាំងសូវៀតដណ្ដើមកម្ពុជាដណ្ដើមមិនឈប់មិនឈរទីបំផុតពួកគេត្រូវតែបង្កើតច្បាប់ដែរដូច្នេះច្បាប់គឺជាអាវុធដ៏មុតស្រួចច្បាប់គឺជាអាវុធដ៏ត្រឹមត្រូវដែលខ្មែរត្រូវប្រើណាតោះឥឡូវសូមសង្ខេបមេត្រាទី8ហើយជន់រួមភាសាពេលដែលសង្ខេបមេត្រាទី8នេះសូមឲ្យបងប្អូនចាំឲ្យពិចារណាផងថាឯកសារនេះជាឯកសារទិព្វព្យាបាលរោគខ្មែរគ្រប់ជំពូកគឺរោគដើម្បីកុំឲ្យខ្មែរបាត់បង់ទឹកដីបាត់បង់នយោបាយបាត់បង់ប្រជាជាតិបងប្អូនដែលចង់បានសៀវភៅនេះសូមដាក់លេខទូរស័ព្ទដាក់អាស័យដ្ឋាននៅទីនេះឲ្យពួកខ្ញុំបានទំនាក់ទំនងទៅផងសូមអានមេត្រាទី8នៃទំព័រ274ឲ្យបងប្អូនជន់រួមភាសាបានជួយពិចារណានិងធ្វើការសង្ខេបមេត្រាទី8ច្បាប់ដើមនៃកិច្ចព្រមព្រៀងនេះដែលមានជាភាសាចិនអង់គ្លេសបារាំងខ្មែរនិងរុស្ស៊ីមានតម្លៃដូចគ្នាត្រូវដាក់តម្កល់ទុកនៅរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋឥណ្ឌូនេស៊ីដែលនឹងបញ្ជូននៅច្បាប់ចម្លងដែលបានបញ្ជាក់ត្រឹមត្រូវហើយ
ទៅឲ្យរដ្ឋាភិបាលនៃរដ្ឋដតីដែលចូលរួមក្នុងសន្និសីទប៉ារីសស្ដីពីកម្ពុជានិងជូនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីជាសក្ខីភាពបណ្ដាប្រតិភូពេញសមត្ថកិច្ចដោយមានខាងសំដោដោយមាននាមខាងក្រោមដែលទទួលសិទ្ធត្រឹមត្រូវហើយនោះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះធ្វើនៅទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991នេះគឺជាមាត្រាទី8នៃកិច្ចព្រមព្រៀងតេតិនទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអភិជាក្រិតភាពនិងឯកភាពជាតិកម្ពុជាដែលឯកសារនេះគឺនៅក្នុងឯកសារកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជានេះបងប្អូនដែលយកសិភៅទៅតែងលើពួកខ្ញុំនិយាយថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសស្រាប់តែយកសិភៅទៅឃើញចំណងជើងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជាព្រោះនេះគឺជាឈ្មោះផ្លូវការដូច្នេះសូមធ្វើការសង្ខេបនៅចំណុចទី1នៃមាត្រាទី8ថាកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជានេះបានធ្វើជា5ភាសាគឺមានភាសាខ្មែរភាសាអង់គ្លេសភាសាបារាំងភាសាចិននិងភាសារុស្ស៊ីមានតម្លៃដូចគ្នាពាក្យថាមានតម្លៃដូចគ្នាគឺមានន័យថាក្នុងចំណោម5ភាសានេះប្រើប្រាស់ភាសាណាមួយក៏បានព្រោះមានតម្លៃដូចគ្នាសុទ្ធតែបានទទួលស្គាល់ដោយភាគីហត្ថលេខីអញ្ចឹងពេលដែលយកតបដឹងទៀមទាតវ៉ាយកទៅធ្វើការអនុវត្តអញ្ចឹង5ភាសានេះប្រើប្រាស់ភាសាណាមួយក៏បានដែរសង្ខេបចំណុចទី2ថាការធ្វើកិច្ចព្រមព្រៀងនេះជា5ភាសាគឺជាភាសារបស់ពិភពលោកដែលក្នុងនោះក៏មានសមាជិកអង្គការសហប្រជាជាតិបានចូលរួមនៅក្នុងការគោរពឬយើងហៅថាជាភាសាដែលអាចទទួលស្គាល់បានដោយសមាជិកអង្គការសហប្រជាជាតិត្បិតតែអគ្គលេខាធិការអង្គការសហប្រជាជាតិជាអ្នកចុះហត្ថលេខាតំណាងអង្គការសហប្រជាជាតិតែបងប្អូនអាចសួរថាចុះភាសាខ្មែរភាសាខ្មែរពីព្រោះតែភាគីខ្មែរទាំង4ភាគីគឺជាអ្នកត្រូវចូលរួមអនុវត្តធ្វើការងារជាមួយនឹងអ៊ុនតាក់និងក្រុមបេសកជនពិសេសយូណាមិកក៏ដូចជាគេយកទីតាំងមូលដ្ឋានខ្មែរធ្វើជាទីតាំងនៃដំណោះស្រាយមួយនេះអញ្ចឹងការប្រើប្រាស់ភាសាខ្មែរគឺជារឿងដែលចាំបាច់និងជារឿងដែលត្រឹមត្រូវនៅក្នុងការធ្វើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយភាសាអង់គ្លេសភាសាបារាំងភាសាចិនភាសារុស្ស៊ីសុទ្ធតែជាភាសាមហាអំណាចជំនួមភាសាតើខ្មែរសំណាងល្អឬក៏សំណាងអាក្រក់សូមម្ដងទៀតបងប្អូនណាអាចរៀនគិតជួយឆ្លើយណាសិភៅនេះមិនលក់ទេជំនួមភាសាណាចង់ទិញអត់មានទេអត់មានទេអត់មានទេ
សៀវភៅនេះគឺចែកជូនក៏ប៉ុន្តែមានវិភាគទាន6000រៀលនៅស្រុកខ្មែរនៅថៃនៅកូរ៉េនៅជប៉ុននៅអូស្ត្រាលីនៅអាមេរិកនៅបារាំងអីគឺតាក់ទងជាមួយនឹងបងប្អូនជនរួមភាសានៅទីនោះឲ្យតែបងប្អូនប្រាប់ថានៅប្រទេសណាពួកខ្ញុំនឹងភ្ជាប់បងប្អូនជាមួយនឹងបងប្អូននៅស្រុកនៅប្រទេសនោះហើយនៅខេត្តសៀមរាបនៅកំពូលសាត់នៅកំពង់ស្ពឺនៅកោះកុងកំពង់សោមនៅកពតកែបអីនៅកណ្ដាលអីក៏ជួយប្រាប់មកទូទាំងប្រទេសខេត្តណាក៏បានហើយកុំព្យាយាមចាត់ទុកអ្នកចែកសៀវភៅគឺជាអ្នកដែលធ្វើការងារអីណាសិតតែជាអ្នកដែលគាត់ស្រឡាញ់ជាតិគាត់ចង់ជាចំណែកចូលរួមមិនបានជួយជាតិអីជាដុំកំភួនគាត់ចង់យកកម្ពីនេះជាកម្ពីទឹកនេះដែលជួយជាតិមាតុភូមិដែលរំដោះខ្មែរចេញអំពីការឈ្លានពាននេះយកទៅចែកជូនជនរួមភាសាអញ្ចឹងរាប់អានគ្នាទៅអ្នកដែលអាចកាន់សភុក្លាហានកាន់សភុយកជូនអ្នកហ្នឹងមិនមែនជាមនុស្សដែលអត់ដឹងអីទេបញ្ជាក់ម្ដងទៀតពួកគាត់មិនមែនជាបុគ្គលពួកយើងមិនមែនជាអង្គការមិនមែនជាក្រុមហ៊ុនមិនមែនជាស្ថាប័នពួកយើងសិតតែចរាញ់ជាតិហ្នឹងគឺចេញអំពីទឹកចិត្តឃើញពួកខ្ញុំផ្សាយរាល់ថ្ងៃហ្នឹងគេឲ្យប្រាក់ខែមែនហ៎មុនណាគេឲ្យប្រាក់ខែស្រឡាញ់ជាតិមើលជនរួមភាសា522រូបណាស់ណាគេបានប្រាក់ខែដោយសារស្រឡាញ់ជាតិទេហេឃើញមន្ត្រីគេស្រឡាញ់ជាតិគេបានប្រាក់ខែទេមន្ត្រីហៅថាស្រឡាញ់ជាតិបានប្រាក់ខែអត់ត្រូវទេហៅថាបំពេញកាតព្វកិច្ចហើយដោយសារតែគេធ្វើកាតព្វកិច្ចអញ្ចឹងទើបគេបានប្រាក់ខែគេមានការស្រឡាញ់ជាតិរបស់គេត្រឹមត្រូវយើងកុំប្រកែកព្រោះរឿងនេះបើមិនកើតសេចក្តីស្រឡាញ់ក៏គេមិនទៅធ្វើមុនត្រីដែរប៉ុន្តែមិនមែនមន្ត្រីទាំងអស់សុទ្ធតែស្រឡាញ់ជាតិទេអ្នកអនុវត្តកិច្ចការភារកិច្ចរបស់ខ្លួនគឺតាមកាតព្វកិច្ចណាជនរួមភាសាដែលខ្ញុំចង់ជូនជនរួមភាសាជាកំណត់ខ្ញុំមិនបានឆ្លើយជូនទេដាក់ជាសំណួរទុកឲ្យគិតនោះហេតុអ្វីឯកសារមួយដែលមានភាគីហត្ថលេខីរហូតដល់18ប្រទេសក្នុងនោះមានអាមេរិកបារាំងអង់គ្លេសចក្រភពអង់គ្លេសចិននិងសហភាពសូវៀតរុស្ស៊ីជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាប្រទេសមិនចូលបក្សសម្ព័ន្ធយូហ្គោស្លាវីមានយួនសៀមឡាវម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីប្រ៊ុយណេក្រោយមកអាល្លឺម៉ង់ប៉ូឡូញហូឡង់ចុះហត្ថលេខានៅចំពោះមុខអគ្គលេខាធិការអង្គការសហប្រជាជាតិតំណាងជាង190ប្រទេស192ប្រទេសជន់រួមភាសាជួយឆ្លើយហេតុអ្វីអក្សរខ្មែរសោះស្រាប់តែប្រទេសជាង190ប្រទេសនោះអនុម័តទទួលស្គាល់វចនានុក្រមខ្មែរប៉ុណ្ណោះហើយវចនានុក្រមសម្ដេចចង់ជួនណាត់អត់មានប្រទេសមួយណាទទួលស្គាល់ទេណាអក្សរខ្មែរជារបស់ខ្មែរអត់មានគេទទួលស្គាល់អត់មានគេគោរពតាមអត់មានគេធ្វើតាមទេតែបែរទៅជាប្រទេសដែលខ្ញុំបានរៀបរាប់ខាងដើមទាំង21ប្រទេសបូកជាមួយនឹងអគ្គលេខាធិការគឺសន្យាថាអនុវត្តតាមអក្សរដែលសរសេរតើជាសំណាងខ្មែរឬសំណាងល្អរបស់ខ្មែរឬក៏សំណាងអាក្រក់ខ្មែរបើជន់រួមភាសាឆ្លើយថាសំណាងល្អហើយចុះបើសំណាងល្អបើបរទេសមកគោរពហើយចុះខ្មែរមិនក៏អត់ចេះសំណាងល្អស្អីម្ចាស់ឯកសារអត់ចេះឥឡូវកាលអូនតាក់ចូលមកកាលយូរណាស់មិនចូលមក9193ដើម្បីដកកងទ័ពបរទេសចេញពីកម្ពុជាអនុវត្តតាមអសរហ្នឹងឯងហើយចោះម្ចាស់ប្រទេសម្ចាស់ឯកសារនឹងមានដឹងអត់ម្ចាស់អសរខ្មែរនឹងមានដឹងអត់សំណាងល្អវាល្អទៅហើយបើស្ដាប់តាំងពីព្រឹកដែលខ្ញុំបញ្យលអំពីអំណាចនៃអសរអំណាចនៃច្បាប់នោះប៉ុន្តែសួរសិនបើម្ចាស់អត់ដឹងផងដូចជាបងម្នាក់ដែលគាត់សួរថាតើធ្វើយ៉ាងម៉េចទៅឲ្យមេដឹកនាំអនុវត្តច្បាប់យើងជាម្ចាស់នៃអសរយើងម្ចាស់នៃច្បាប់អត់ចេះពលរដ្ឋ
ជាអ្នកបង្កើតរដ្ឋធម្មនុញ្ញតាមរយៈសភាធម្មនុញ្ញអត់ដឹងថាខ្លួនគឺជាម្ចាស់រដ្ឋធម្មនុញ្ញផងអត់ដែលអានរដ្ឋធម្មនុញ្ញសំបីតែមកបៀកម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 កបទាត់អត់ដែលអានសោះឥឡូវធ្វើយ៉ាងម៉េចទៅម្ចាស់ផ្ទះអត់ស្គាល់ផ្ទះម្ចាស់គូអត់ស្គាល់គូម្ចាស់ទ្រព្យអត់ស្គាល់ទ្រព្យចោះបើចោលមកដល់កោះផ្ទះនៅមុខនោះមុខយើងអញ្ចឹងមកដល់គេមកកោះភ្នំកោះរ៉ែកោះព្រៃជីកកាប់មកសម្លាប់បំផ្លាញគេធ្វើអីធ្វើទៅហេតុអីហ្នឹងមិនបោះអញផងអានឹងបោះរត់មិនបោះអញផងអានឹងបោះរត់នៅពេលដែលម្ចាស់ប្រទេសមិនស្គាល់ប្រទេសខ្លួនឯងតើធ្វើយ៉ាងម៉េចការពារប្រទេសកើតឥឡូវអង្គការសហប្រជាជាតិមកអនុវត្តដកកងទ័ពបរទេសចេញពីកម្ពុជាអត់ដឹងអត់ទៀមទាតវ៉ាសូមឲ្យអង្គការសហប្រជាជាតិបង្ហាញនៅតាក់តាំងនៅផោះតាំងដែលខ្លួនបានដកកងទ័ពយួនជំនួយយោធាយួនដកជំនួយយោធាចិនអាមេរិកបារាំងសៀមសូវៀតដកជំនួយយោធាបរទេសអត់ឃើញមានបងប្អូនណាតាំងពី91 93ហើយក្រោយ93រហូតដល់2021នេះអត់មានអ្នកទៀមទាតវ៉ាដើម្បីឲ្យអង្គការសហប្រជាជាតិបង្ហាញកាតព្វកិច្ចរបស់ខ្លួនហើយមិនមែនអង្គការសហប្រជាជាតិតែមួយណា UNHCR ថារៀបចំជនភៀសខ្លួនជនប្រាប់ប្រោទីកន្លែងឲ្យពលរដ្ឋខ្មែរមានសិទ្ធិមានសេរីភាពអត់មានជនរួមភាសាណាដឹងថាជនភៀសខ្លួនជនប្រាប់ប្រោទីកន្លែងមិនត្រូវបង្ខំមិនត្រូវជំរុញឲ្យត្រឡប់មកវិញនៅពេលដែលជនភៀសខ្លួនមានអារម្មណ៍មិនប្រក្រតីមិនល្អចំពោះការវិលត្រឡប់មកមាតុភូមិរបស់ខ្លួនវិញក្នុងកិច្ចព្រមព្រៀងឲ្យរំសាយកងទ័ពខ្មែរទាំងអស់អើរំសាយកងទ័ពខ្មែរទាំងអស់ហើយនរណាចង់ដឹកនាំប្រទេសទៅតែបង្កើតគណៈបកនយោបាយដែលគណៈបកនយោបាយទៅតែកើតស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអត់មាននរណាតាមតានទៀមទាតវ៉ាថាតើកន្លងមកអង្គការសហប្រជាជាតិមានបានរំសាយកងទ័ពខ្មែរទាំងអស់ហើយបង្កើតគណៈបកថ្មីអត់ឬក៏គណៈបកនឹងនៅតែជាអាយ៉ងរបស់យួនយួនបង្កើតអាយ៉ងរបស់ចិនចិនបង្កើតអាយ៉ងអាមេរិកកាំងចក្រពតអាមេរិកបង្កើតឬក៏ពួកគេនៅតែជាជនប្រជាកុម្មុយនីសមិនផ្លាស់ដូរចរិតឯកសារនេះគឺឲ្យអ្នកដែលបង្កើតគណៈបកនយោបាយត្រូវតែប្រតិបត្តិតាមក្រក្រមនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានដឹងរឿងហ្នឹងអត់ដូច្នេះមានចោលទៀតតែខ្ញុំសូមរំលឹកប្រវត្តិនឹងចោះឲ្យជន់រួមភាសាបើអ្នកពុតជាជឿថាគឺជាសំណាងណាស់ដែលសកលលោកមួយទាំងមូលមកចុះហត្ថលេខាទទួលស្គាល់អក្សរខ្មែរបើមិនទទួលស្គាល់អក្សរខ្មែរវចនានុក្រមសម្ដេចសង្ឃយូណាតប៉ុន្តែគេទទួលស្គាល់អក្សរមួយដែលការពារទឹកដីការពារអធិបតេយ្យនយោបាយការពារប្រជាពលរដ្ឋខ្មែររឿងអីយើងមិនយកនេះឲ្យច្បាស់ណាស់ក្នុងឯកសារនេះគឺសុភីបានអានហើយគឺគេសរសេរជា5ភាសាភាសាចិនមួយសម្រាប់មហាអំណាចចិនភាសាអង់គ្លេស2សម្រាប់មហាអំណាចអង់គ្លេសផងអាមេរិកផងភាសាបារាំង3សម្រាប់ប្រទេសបារាំងចឹង4ប្រទេសហើយនិងភាសារុស្ស៊ីសម្រាប់សហភាពសូវៀតពេលនោះគឺប្រទេសរុស្ស៊ីបច្ចុប្បន្នអញ្ចឹងមហាអំណាចទាំង5ហើយឯកសារមួយដែលមានភាសាមហាអំណាចទាំង5ចុះហត្ថលេខាដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចុះហត្ថលេខាដោយអគ្គលេខាធិការអង្គការសហប្រជាជាតិវាជាឯកសារច្បាប់អន្តរជាតិដែលទទួលស្គាល់ជាសកលអ្វីដែលច្បាប់អន្តរជាតិគឺច្បាប់ដែលមានប្រទេសនានាចុះហត្ថលេខាតំណាងប្រទេសគេឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសរបស់គេចុះហត្ថលេខាចាប់ឲ្យសភាតិចទៀតឲ្យសភាបង្ហាញកន្លែងហត្ថលេខាឲ្យប្រាប់ឈ្មោះប្រទេសតំណាងនោះទី2
វាជាច្បាប់ដែលទទួលស្គាល់ដោយសកលពីព្រោះអង្គការសហប្រជាជាតិនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាអ្នកចុះហត្ថលេខាទទួលស្គាល់ឯកសារនេះឲ្យជន់រួមភាសាឆ្លុះបញ្ចាំងដើមម៉ោងដែលខ្ញុំប្រាប់អំពីអំណាចនៃអសរអំណាចនៃច្បាប់អំបញ្ញវិញយកមកដាក់សំគ្នាទៅនឹងដឹងអំពីអំណាចនៃហត្ថលេខាហើយអញ្ចឹងបញ្ជាក់ឡើងវិញគេសរសេរជា5ភាសាមហាអំណាចគឺសម្រាប់ឲ្យពិភពលោកមួយទាំងមូលជាអ្នកគោរពតាមអនុវត្តតាមនេះឲ្យច្បាស់ហេស្រលណៃបកស្រាយតាមតែកំណត់តខ្លួនអានសិនទៅបើជឿស្រលនិយាយបាត់ទៅចេញទៅហើយប្លុកកុំឲ្យឃើញការផ្សាយពួកខ្ញុំទៀតទៅពួកខ្ញុំនៅផ្សាយយ៉ាងប្លុកទៅប៉ុន្តែចាំឲ្យច្បាស់ពួកខ្ញុំបកស្រាយតាមអ្វីដែលសរសេរហើយបើមានអ្នកប្រាជ្ញបណ្ឌិតណាថាអូស្រលណៃបកស្រាយនឹងពាក្យនឹងខុសហើយអញ្ជើញចូលមកហើយបើកវេទិកាសាធារណៈតាមងទៅគាត់ទៅតាមជើងចូលមកអត់ស្អីតាមសាធារណៈអត់ហ៊ានមកបើខ្លាចអញ្ចឹងដែរកុំអួតថាខ្លួនឯងនឹងចេះជាងខ្ញុំអ្នកអាចចេះហើយលាក់មនុស្សលាក់កំនួចពេលស្លាប់ទៅគឺយកទៅបង្រៀនប្រែតអាសូរនៃកាយនរកទៅអញ្ចឹងចាំកើតជាប្រែតទៅហើយអញ្ចឹងចាំកើតជាទេវតាទៅបង្រៀនទេវតាទៅអ្នកខ្លាចចំណេះអ្នកឲ្យពលរដ្ឋខ្មែរចេះអួតប្រាប់គេថាអញចេះច្រើនណាស់អញមិនអួតដូចស្រលឯងផងអើទុកឲ្យទេវតាទៅបង្រៀនទេវតាឬក៏ទៅបង្រៀនប្រែតនរកអសូរកាយទៅកុំបង្រៀនមនុស្សខ្មែរខ្លាចខ្មែរចេះខ្ញុំណាចេះកឯងបង្រៀនឲ្យព្រោះចង់ឲ្យខ្មែរចេះកចេះអសរខ្មែរពួកខ្ញុំចេះតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមួយទេខ្ញុំមិនចេះច្បាប់ឯណានៅលើផែនដីទាំងអស់ទេប៉ុន្តែចូលមកចង់ជាជែកគ្នារឿងច្បាប់នឹងអញ្ជើញចូលហើយរួមទាំងអ្នកដែលអះអាងថាខ្លួនឯងជាអ្នកបង្កើតកិច្ចព្រមព្រៀងផងមែនណាមែនសូរនីលីនេះហើយខ្ញុំមិនមែនទៅបោះសាយទៅសួរឲ្យណានៃដល់ហ្មងអ្នកបង្កើតកិច្ចព្រមព្រៀងសួរនៅណឹងដល់ហ្មងណាតោះឥឡូវសូមបង្ហាញកលក្ខណៈដែលជាអំណាចរបស់អសរនេះសូមអញ្ជើញសិភាសូមឲ្យបងប្អូនមើលនៅទំព័រហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជានេះចូលចុចនេះគឺមានន័យថាជួសឬក៏ជំនួសណាបងប្អូនជំនួសភាសាអញ្ចឹងខ្ញុំសូមអានតែម្ដងជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌូនេស៊ីនេះគឺទាំង5ភាសានេះអង់គ្លេស for the government of the republic of Indonesia ភាសាចិនហើយភាសាបារាំងភាសាខ្មែរនិងភាសារុស្ស៊ីនេះហត្ថលេខានេះគឺអញ្ចឹងមានន័យថាការចុះហត្ថលេខានេះគឺចុះហត្ថលេខាទទួលស្គាល់ទាំង5ភាសាអញ្ចឹងហើយបានជានៅក្នុងមាត្រាទី8អំបញ្ញមិញថាដែលមានដំឡៃដូចគ្នាឃើញទេនេះគឺជាស្នាមហត្ថលេខាទទួលស្គាល់ទាំង5ភាសាខ្មែរអង់គ្លេសបារាំងចិននិងរុស្ស៊ីបន្តជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងមានទាំង5ភាសាតែខ្ញុំសូមអានតែភាសាខ្មែរឲ្យបងប្អូនបានស្ដាប់ហើយបងប្អូនបានឃើញគឺទាំង5ភាសានេះជំនួសក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាព្រះអង្គម្ចាស់នរោត្តមសីហនុប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជានេះគឺជាហត្ថលេខាលោកដិតមន្តីលោកហៅណាំហុងលោកហ៊ុនសែនលោកអៀងម៉ូលីលោកអឹមជុនលឹមលោកឃៀវសំផនព្រះអង្គម្ចាស់នរោត្តមរានរិទ្ធលោកសុនសេនលោកសឿនសានលោកសុនសេនលោកទៀបាញ់ជំនួសរដ្ឋាភិបាលអូស្ត្រាលីជំនួសរដ្ឋាភិបាលប្រ៊ុយណេដារូសាឡឹមជំនួសរដ្ឋាភិបាលកាណាដានេះហត្ថលេខា
សូមបន្តជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនជំនួសរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌាជំនួសរដ្ឋាភិបាលជប៉ុនជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវជំនួសរដ្ឋាភិបាលម៉ាឡេស៊ីសូមបន្តជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋហ្វីលីពីនជំនួសរដ្ឋាភិបាលនៃចក្រភពអង់គ្លេសនិងអៀឡង់ខាងជើងជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋសិង្ហបុរីជំនួសរដ្ឋាភិបាលនៃរាជាណាចក្រថៃឡង់ជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមសូវៀតជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមជំនួសរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមសហព័ន្ធយូហ្គោស្លាវីអគ្គលេខាធិការអង្គការសហប្រជាជាតិនេះគឺជាអំណាចនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយបងប្អូនបានឃើញនិងបានស្ដាប់ឮថាគឺមានជា5ភាសាអញ្ចឹងនេះគឺជាការសង្ខេបនៅមាត្រាទី8មួយចំណុចសិនណាថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺមានតម្លៃដូចគ្នាគឺខ្មែរអង់គ្លេសបារាំងចិននិងរុស្ស៊ីទាំង5ភាសាដែលបានចុះហត្ថលេខាទទួលស្គាល់ដោយភាគីហត្ថលេខីជំនួមភាសាពាក្យថាប្រគល់ទឹកដីខ្មែរឲ្យខ្មែរវិញស្រោអ្នកថាតើអំណាចនឹងប៉ុណាមើលជំនួមភាសាប្រគល់ទឹកដីខ្មែរឲ្យខ្មែរវិញស្រោអ្នកថាតើអំណាចប៉ុណាបងជំនួវ៉ាន់ទីមបងជំនួវ៉ាន់ទីមបើបងដឹងមហិច្ឆតាសត្រូវយ៉ាងនេះតើបងធ្វើអីហើយតើបងមានធ្វើអីអត់ឬក៏បងត្រឹមតែដឹងថាសត្រូវខ្លាំងមហិច្ឆតាសត្រូវខ្លាំងប៉ុណ្ណាចោះបងធ្វើអីបងដេកមើលបងរងចាំមើលបងចាំគេបងជំនួសវ៉ាន់ទីមមិនបាច់សរសើរពួកខ្ញុំទេអរគុណហើយពួកខ្ញុំមិនទទួលទេពួកខ្ញុំកំពុងតែអនុវត្តកាតព្វកិច្ចពលរដ្ឋខ្មែរឥឡូវបើបងថាសត្រូវមានមហិច្ឆតាប៉ុណ្ណាក៏ដោយចោះបងធ្វើអីហើយបងអង្គុយឌៀមដាមដាក់សត្រូវជេរសត្រូវខ្លាចសត្រូវស្អប់សត្រូវបងតើបងមានបានដឹងថាចំណុចខ្សោយរបស់សត្រូវកន្លែងណាវិញអត់បាទដឹងចំណុចខ្លាំងរបស់សត្រូវហើយហើយតើបងចាប់ផ្ដើមធ្វើអីហើយសត្រូវចូលចិត្តសម្របច្បាប់គេធ្វើអីក៏ដោយគេយកទឹកដីដោយស្របច្បាប់ឲ្យតែរំកិលបានមកចង្អាមគេចុះកិច្ចព្រមព្រៀងភ្លាមឲ្យតែរំកិលបានមួយម៉ែត្រគេចុះកិច្ចព្រមព្រៀងភ្លាមឲ្យតែរំកិលបានកន្លែងណាគេចុះកិច្ចព្រមព្រៀងទីនោះហើយចុះឯកសារអីដែលធ្វើឲ្យសត្រូវរំកិលលែងរួចបងពេលដែលយើងឈ្លោះគ្នាបកឯគ្នានឹងពាក្យនឹងទស្សនៈតើសត្រូវសុបាយចិត្តឬក៏ពិបាកចិត្តពេលដែលយើងកាងបាក់រៀងរៀងខ្លួនការពៀមេដឹកនាំគណៈបាក់រៀងរៀងខ្លួនបកែកគ្នាយកឈ្នះរៀងរៀងខ្លួនតើសត្រូវសុបាយចិត្តឬក៏ពិបាកចិត្តចុះស្អីដែលធ្វើឲ្យសត្រូវងាយធ្វើបាបយើង
តើបងជំនួសវ៉ាន់ទីមមានប្រើសិល5ហើយរនៅកុំជេរគ្នាកុំបញ្ចោគ្នាដៀមតាមយុះញង់គ្នាកុំកាប់សម្លាប់គ្នាកុំផឹកស្រាគ្រឿងញៀនគ្រឿងស្បឹងព្រោះរបស់នេះគឺជារបស់ដែលសត្រូវប្រើដើម្បីធ្វើឲ្យខ្មែរឈ្លោះគ្នាពេញនគរធ្វើឲ្យខ្មែរឈ្លោះគ្នាពុញពេញផែនដីមិនមែនតែស្រុកខ្មែរទេខ្មែរខ្លះនៅស្រុកគេក៏ដោយក៏អង្គុយជេរបញ្ចោគ្នាពេញទឹកពេញដីដែរបងជំនួសវ៉ាន់ទីមតោះចាប់ដើមធ្វើពីយើងទៅហើយអីគិតថាចាំមេដឹកនាំនេះមេដឹកនាំនោះយួននេះចិនអាមេរិកបារាំងសូវៀតរុស្ស៊ីនោះមកជួយអត់ធ្វើទេអាវុធមានគាត់តែដកខ្មែរឈ្នះដូចរឿងប្រាសាទព្រះវិហារប្រើសង្គ្រាមដេញសៀមពីឆ្នាំ2007ដល់2012ហើយនឹងប្រើតុលាការឡាអេ2011 2012តើប្រើអាវុធច្បាប់និងប្រើអាវុធយោធាកងទ័ពមួយណាខ្មែរមានព្រៀបជាងចំពោះបរទេសដែលឆ្លៀនពៀនឥឡូវខ្ញុំកំពុងតែបញ្ជាក់ថាពាក្យថាបរទេសប្រគល់ទឹកដីស្រូនថាហើយនឹងលោកហ៊ុនសែនថាហើយនឹងលោកខៀវសំផនថាហើយនឹងសម្ដេចសីហនុថាហើយនឹងគណៈបកប្រជាជនថាហើយនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះថាមួយណាមានអំណាចមួយណាមានអំណាចអំបញ្ញមិញសភាបានបង្ហាញនៅកន្លែងហត្ថលេខាហើយមួយណាមានអំណាចដូច្នេះបងជំនួសវ៉ាន់ទីមតោះបងបបបួលគ្នាធ្វើបបបួលគ្នាទាំងកាយវាចានិងចិត្តរបស់យើងធ្វើណាកេណៈសរសេរនឹងគោណោះឲ្យចុច2បានសរសេរកើតកេណៈនឹងគឺចុច2មិនមែនស្រអះទេជំនួសវ៉ាន់ទីមអើយសូមបន្តដំណើរទៅមុខទៀតសិនបងប្អូនឯងសួរសំណួរទូទៅមិនបកស្រាយទេសួរពាក្យបកស្រាយសួរពាក្យសួរខ្លឹមសារបកស្រាយតែបើសួរជាសំណួរទូទៅមិនទាន់មានពាក្យបកស្រាយទេទុកល្ងាច5កន្លះ7កន្លះបានបកស្រាយឥឡូវខ្ញុំបានបញ្ជាក់ចំណែកមួយទៀតហ្នឹងបងបូរីកែវពេលដែលយើងនិយាយអំពីអំណាចអំណាចណាដែលយើងយកទៅនិយាយជាមួយយួនបើយកថាំងស្រោអ្នកថាតើយួនស្រាប់ទេយកលោកហ៊ុនសែនថាតើយួនស្រាប់ទេយកចិនថាតើយួនស្រាប់ទេហើយចោះបើយកច្បាប់យកទៅថាចាំមើលមើលយួនយកអីប្រកែកខ្លះអំណាចនៅកន្លែងណាបើយើងចង់ធ្វើកិច្ចការងារជាមួយនឹងបរទេសនានាយួនសៀមឡាវចិនអាមេរិកបារាំងអង់គ្លេសរុស្ស៊ីព្យាយាមរកខ្លួនឯងឃើញណាបងប៉ាហងជីងបើគិតថាអសជាច្បាប់មានអំណាចហើយសូមបន្តសិក្សាឆ្វេងយល់ណាបងស៊ីនាងលៀងសង្ខេបមួយទៀតនៅក្នុងមាត្រាទី8នេះក្រៅអំពី5ភាសាគេសរសេរថាឯកសារនេះតម្កល់តែនៅបារាំងនិងឥណ្ឌូនេស៊ីទេហេតុអ្វីឯកសារនេះតម្កល់នៅតែបារាំងឥណ្ឌូនេស៊ីហេតុអ្វីឯកសារច្បាប់ដើមតម្កល់នៅបារាំងនិងឥណ្ឌូនេស៊ីបងយិនសុកណាសង្ខេបមិនបានបញ្យលទេណាបងរំចង់សទ្ធីចាំខ្ញុំផ្ញើសារជូនបងរំចង់សទ្ធីជន់រួមភាសាអើយឯកសារច្បាប់ដើមគេទុកនៅបារាំងឥណ្ឌូនេស៊ីទី1ដោយសារតែបារាំងជាមហាអំណាចបើបរទេសណាចង់បំផ្លាញឯកសារនេះចោលចង់លួចចង់បំផ្លាញគឺត្រូវតែឆ្លងកាត់មហាអំណាចបារាំងសិនហើយនៅឥណ្ឌូនេស៊ីមិនមែនមហាអំណាចសកលប៉ុន្តែជាមហាអំណាចក្នុងតំបន់អាស៊ីអាគ្នេយ៍មានអំណាចនៅក្នុងការប្រើប្រាស់កងទ័ពរបស់ខ្លួនឥណ្ឌូនេស៊ីមានប្រជាពលរដ្ឋច្រើនជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជិត300លានខ្មែរ10 16លានយួនជិត100លានសៀម80លាន
ឥណ្ឌូនេស៊ី270 280លានទី2ដោយសារតែបារាំងនិងឥណ្ឌូនេស៊ីជាសហប្រធាននៃការរៀបចំសន្និសីទនេះអញ្ចឹងពួកគេមានកាតព្វកិច្ចថែរក្សាឯកសារនេះកុំឲ្យបាត់បង់ហើយពួកគេបានសរសេរជា minutes ឬក៏របាយការណ៍ខ្លីៗគ្រប់ការប្រជុំតូចប្រជុំធំប្រជុំកៅផ្លូវការក្នុងផ្លូវការឯកសារតូចៗដទៃដើម្បីយោងឯកសារនេះគឺនៅបារាំងឥណ្ឌូនេស៊ីទាំងអស់អញ្ចឹងឯកសារនេះគឺត្រូវរក្សាទុកនៅបារាំងឥណ្ឌូនេស៊ីហើយប្រទេសដទៃបានតែច្បាប់ចម្លងរួមទាំងកម្ពុជាជាម្ចាស់កិច្ចព្រមព្រៀងជាម្ចាស់បានច្បាប់ចំឡងអត់បានច្បាប់ដើមទីអង្គការសហប្រជាជាតិក៏បានច្បាប់ចំឡងដែរនេះគឺជាគោលការណ៍ច្បាប់អន្តរជាតិណាស់ជនរួមភាសាតែច្បាប់ចំឡងនេះនេះច្បាប់ចំឡងមិនមែនច្បាប់សរសេរឡើងវិញមានបណ្ឌិតខ្លះមានបុគ្គលខ្លះមានអង្គការនិងមានក្រុមខ្លះបានសរសេរឯកសារនេះឡើងវិញសរសេរឲ្យប្រហោះក្នុង Google ជនរួមភាសាចាំឲ្យច្បាស់មានគេសរសេរឯកសារនេះឡើងវិញមិនមែនគេយកច្បាប់ចម្លងពួកខ្ញុំគឺចម្លងចេញពីច្បាប់ដើមមកពួកខ្ញុំអត់សរសេរឡើងវិញអសពិបាកមើលហើយបងប្អូនខ្លះសំណុំពោឲ្យពួកខ្ញុំសរសេរឡើងវិញស្ដាប់ឲ្យច្បាស់មានហេតុផល4យ៉ាងដែលពួកខ្ញុំមិនត្រូវសរសេរឡើងវិញទី1ចោលលួចជាតិជន់ក្បត់ជាតិនៅពេញទឹកពេញដីដើម្បីធ្វើឲ្យខ្មែរអត់ស្គាល់អារបស់ស៊ីនគឺគេខំប្រឹងបង្កើតនៅរបស់អាយយល់ពាក្យរបស់អាយរបស់ស៊ីនទេរបស់ស៊ីនគឺជាឥឡូវដូចទូរស័ព្ទអញ្ចឹងទូរស័ព្ទនឹងស៊ីនបានតែទូរស័ព្ទនឹងគឺជារបស់ក្រុមហ៊ុនផ្ទាល់បើរបស់កូរ៉េគឺរបស់កូរ៉េផ្ទាល់ប៉ុន្តែអាក្រុមហ៊ុនអាយនោះអាក្រុមហ៊ុនคล้ายៗនោះវាផលិតឲ្យបាន30របៀបហើយទម្រង់ដូចគ្នាមុខមាត់ដូចគ្នារបៀបប្រើដូចគ្នាអត់ឲ្យខុសទេលៀងតិចប៉ុន្តែអ្នកដែលភ្នែកល្មមមើលមិនយល់ទេថាវាជារបស់คล้ายដល់អ្នកនឹងជាងជំនាញបានដឹងថារបស់នឹងគឺរបស់ពិតគេខំប្រឹងបន្លំនេះគឺជាហេតុទី1ដែលពួកខ្ញុំមិនអាចសរសេរឯកសារឡើងវិញបងប្អូនអាចយកទៅពិបាកអានសួរបានពេលដែលខ្ញុំមើលខ្មែរមិនច្បាស់ខ្ញុំទៅមើលអង់គ្លេសខ្ញុំមើលបារាំងខ្ញុំចេះបារាំងខ្ញុំចេះអង់គ្លេសដូច្នេះខ្ញុំមិនអាចទាល់ប្រាទេអត់ទាល់ប្រាទេអញ្ចឹងបានន័យថាមានគេបន្លំណាស់ជំនួសភាសាហើយជាអង្គការផងទៅទៀតមានជាអង្គការផងមានជាបុគ្គលផងមានជាក្រុមផងគេខំប្រឹងបំផ្លាញឯកសារនេះធ្វើយ៉ាងម៉េចឲ្យខ្មែរអត់ស្គាល់នៅរបស់ពិតយើងបានប្រើតែរបស់คล้ายរហូតចាប់មួយណាចាប់អាឆ្វេងក៏คล้ายអាស្ដាំក៏คล้ายអាមុខអាក្រោយស្ដាប់មួយចាប់មួយណាក៏คล้ายដែរទី2នេះពេលអនាគតប្រសិនបើពេលដែលពលរដ្ឋខ្មែរចាប់អារម្មណ៍នឹងច្បាប់កិច្ចព្រមព្រៀងនេះពលខ្មែរចាប់ដើមកាន់ឯកសារទៅអានកាន់យកចំតាអារបស់មិនមែនពិតរហូតពេលនោះពលខ្មែរជួសនេះអញណាអញយកបានពីបកគលនេះអញយកបានពីប៉ានេះអញយកបានពីអង្គការនេះមួយមួយប្រកែកយកត្រូវរៀងខ្លួនទីបំផុតខ្មែរជួសគ្នាដោយមិនដឹងថាឯកសារមួយណាជាឯកសារពិតឯកសារមួយណាជាឯកសារคล้ายយើងជួសប្រកែកគ្នាយើងកាត់ចាក់គ្នាចាក់ជាមិនខាននេះគឺជាហេតុដែលធ្វើឲ្យពួកខ្ញុំមិនសរសេរឡើងវិញមិនមែនពួកខ្ញុំមិនចេះសរសេរទេតែមិនសរសេរឡើងវិញ3ហេតុផលដែលពួកខ្ញុំមិនអាចសរសេរឡើងវិញព្រោះឯកសារនេះពេលដែលគេសរសេរនេះអ្នកចុះហត្ថលេខាគេទទួលស្គាល់តែអក្សរនៅក្នុងឯកសារនេះទេយើងសរសេរឡើងវិញដូចយើងទៅធ្វើវើអង្គរវត្តមួយទៀតអញ្ចឹងអ្នកធ្វើទៅបានអង្គរវត្តថ្មីហាប៉ុន្តែពេលដែលគេចង់គោរពគេក៏គោរព original ឥឡូវដូចអ្នកដែលពូកែច្រៀងតាមលោកអ៊ំកែវសរ៉ាត់
តាមលោកអ៊ំស៊ិនស៊ីសមុទ្រលោកយាយរស់សេរីធាលោកស៊ីលោកយាយប៉ែនរ៉នសំឡេងដូចក៏ដោយតែបើគេចង់ស្ដាប់គេទៅស្ដាប់សំឡេងដើមអូខ្ញុំសើចម្នាក់ហ្នឹងទៅជៀងដូចកែស្រាត់ដូចដល់ហើយបានតែប៉ុណ្្នឹងតែពេលគេចង់ស្ដាប់គេទៅស្ដាប់អ្នកសំឡេងដើមយល់នៅអំណាចនៃអសរនៅកន្លែងហ្នឹងអំណាចពួកខ្ញុំប្រើអំណាចអសរមកនិយាយដូច្នេះហើយបានជាជនរួមភាសាខ្លះឆ្ងល់ដែរថាម៉េចក៏ពួកយើងនិយាយយូរហើយអត់មានអ្នកគេចាប់ដាក់គុកដាក់ច្បាប់គេគំរាមកំហែងជនរួមភាសាការយកការពុតមកនិយាយមិនងាយនឹងគេធ្វើស៊ីបើគេធ្វើស៊ីការពុតនេះល្បីភ្លាមពួកខ្ញុំធ្វើនិយាយក៏ដល់បានដែរដូច្នេះគេមិនអាចមកធ្វើកពួកខ្ញុំភ្លាមភ្លាមទេគេរកវិធីផ្សេងក្នុងការធ្វើប៉ុន្តែពេលនេះពលរដ្ឋខ្មែរ559រូបកំពុងមើលហើយសិក្សាពិចារណាខ្ញុំគិតថាក្នុងចំណោម59រូបយ៉ាងហោចណាស់មាន10រូបកំពុងតែរៀនយ៉ាងឆ្អិនមិនត្រឹមតែមើលទេមើលរាប់រយថ្ងៃហើយហើយត្រឹមតែមើលរាប់សប្តាហ៍ខ្ញុំជឿថាជន់រួមភាសាចេះពិចារណាហើយអត់ខំបាច់មើលរាប់រយទេប៉ុន្តែលើកទឹកចិត្តមានការពន្យល់ឃ្លាខ្លះខ្ញុំមិនអាចបង្ហើបក្នុងវីដេអូតែមួយបានខ្ញុំបានបង្ហើបវីដេអូនេះគឺជួនកាល100វីដេអូបានផ្សំគ្នាបានទៅជាសាច់រឿងមួយព្រោះរឿងខ្លះវាក្តៅនិយាយតែមួយនិយាយមិនត្រូវដាច់ខាតខ្ញុំត្រូវរកវិធីសាស្ត្រនិយាយធ្វើឲ្យ100វីដេអូបានអ្នកស្ដាប់យល់វីដេអូខ្លះបងប្អូនស្ដាប់តែ1ម៉ោងស្ដាប់យល់ប៉ុន្តែល្បិចដែលខ្ញុំរៀបចំពីខាងក្រោយគឺនិយាយ100ឬក៏រហូតដល់101វីដេអូទើបខ្ញុំបញ្ចេញថាស្អីគេដែលខ្ញុំចង់ប្រាប់ព្រោះវាជាឯកសារពិបាកទាំងបញ្យលជាឯកសារពិបាកបញ្ចេញសាធារណៈផងជាឯកសារដែលគ្រោះថ្នាក់ទៀតវាមានប្រយោជន៍សម្រាប់ជាតិប៉ុន្តែគ្រោះថ្នាក់សម្រាប់អ្នកនិយាយអ្នកផ្សាយអញ្ចឹងដើម្បីឲ្យអ្នកស្ដាប់និងអ្នកផ្សាយមានសុវត្ថិភាពទាំងអស់គ្នាមានតែបង្ហើបគាស់រំលើងដោយដាក់ជាសំនោះហើយផលទី4ឯពួកខ្ញុំមិនអាចសរសេរឡើងវិញក្នុងឯកសារនេះព្រោះគោរពដល់វិញ្ញាណខន្ធរបស់បុព្វការីជនដែលបានបូជាជីវិតអសរនេះគឺវាកើតចេញពីឈាមបើខ្ញុំសរសេរឡើងវិញគឺវាកើតចេញពីការអត់ធ្មត់របស់ខ្ញុំហ្នឹងហេអាហ្នឹងក៏ចម្លងចេញដែរអត់យល់ទេអត់យល់ទេពួកខ្ញុំសុកចិត្តយកឈាមខ្មែរយកញើសទឹកភ្នែកដែលបានបង្ហូរអសរដែលសរសេរនេះព្រោះមានហត្ថលេខានេះគឺហត្ថលេខាទទួលស្គាល់ឈាមខ្មែរញើសទឹកភ្នែកដែលខ្មែរបូជាដើម្បីយើងខ្ញុំមិនអាចក្បត់ឧត្តមមគ្គតិខ្លួនឯងដែលជឿថាញើសទឹកភ្នែកឈាមទើបអាចបង្កើតអសរនេះបានរឿងអីដែលពួកខ្ញុំយកអសរនេះទៅសរសេរឡើងវិញអៀងអើយនោះគេខិតខំប្រឹងប្រែងចងាប់អានឹងដូចជាអានឹងឪពុកមីរបស់ខ្ញុំពេលដែលគាត់ធ្វើជាអនុប្រធានមន្ទីរខ្ញុំអត់ប្រាប់មន្ទីរអីទេនរណាក៏គោរពដែរគ្រាន់តែគាត់ចូលនិវត្តលែងធ្វើជាអនុប្រធានមន្ទីរអ្នកឡើងថ្មីមកឌៀមដាមដាក់គាត់រហូតដល់គាត់មកអង្គុយលោឧដាក់កូនចៅគាត់ថាម៉េចហ៎គេថាឲ្យគាត់ពួកអ្នកធ្វើការងារចាស់សិតតែធ្វើការងារចុងដៃចុងជើងនិយាយពីមួយថ្ងៃឪពុកមីទៅធ្វើការងារចេញពីព្រលឹមមកវិញយប់ហើយជិះតែម៉ូតូតត្រេតត្រាអនុប្រធានទីគេដែរណាជិះម៉ូតូតត្រេតត្រាហើយបើផ្ទះវិញសុំដីមន្ទីរនៅអត់មានផ្ទះអត់មានដីខំផងសំលុយខ្លួនឯងតែទិញដីបានមកប្លង់មិនទាន់បានធ្វើផ្ទះផងធ្វើផ្ទះហើយគាត់ស្លាប់ហើយចូលនិវត្តន៍ហើយបានធ្វើផ្ទះនៅអ្នកដែលមកថ្មីមិនត្រឹមតែមិនលើកសរសើរនៅការខិតខំប្រឹងប្រែងដែលគាត់រត់ចូលព្រៃទើបគាត់បានមកដឹកនាំជាតិគាត់កាន់អាវុធយុទ្ធភ័ណ្ឌគាត់តស៊ូទើបគាត់មានស្នាដៃហើយដោយសារស្នាដៃទើបគាត់បានដំណែងគ្រាន់តែគាត់អស់ដំណែងគេមើលងាយគាត់ភ្លាមអើបើចំណេះធ្លាប់តែនឹងការទូសវត70រត់ចូលកាន់កំភ្លើងហ្នឹងរត់ចូលព្រៃហ្នឹងធ្វើសង្គ្រាមហ្នឹង
វាគាត់មានចំណេះដឹងអីកំពុងខ្ពស់បច្ចេកទេសនឹងខ្លាំងប៉ុន្តែទឹកចិត្តសេចក្តីអត់ធ្មត់របស់គាត់ឆន្ទៈរបស់គាត់អត់បោះបង់ជាចោលគឺជារឿងដែលត្រូវគោរពមិនត្រឹមតែមិនសរសើរបែរទៅជាជន់ឈ្លីនៅកិត្តិយសរបស់គាត់គាត់លូរហូតដល់ថ្ងៃចុងក្រោយរបស់គាត់ប៉ុន្តែគាត់មិនចូលចិត្តនិយាយអីបោះ Facebook ទេគាត់ចេះលេង Facebook ដែររហូតដល់ថ្ងៃដែលគាត់ស្លាប់ជន់រួមភាសាខ្ញុំរំលឹកយ៉ាងនេះចង់បញ្ជាក់ថាយើងល្មមដល់ពេលចេះសរសើរបើគ្មានឈាមញើសទៅភ្នែកដែលបង្ហូរទេវាមិនអាចកើតយើងទេទឹកដីនេះនៅចន្លោះយួនសៀមមិនងាយរស់ទេទឹកដីនេះនៅចន្លោះយួនចិនមិនងាយរស់ដែរទឹកដីនេះនៅចន្លោះចិនអាមេរិកសូវៀតក្នុងការដណ្ដើមកម្ពុជាមិនងាយរក្សាការពារទេមេដឹកនាំណាមកកាន់ការនេះហ៊ានតែប្រហែសបន្តិចគឺអាលាយខ្លួនឯងអាលាយពូជអមោចោលឥឡូវហ្នឹងគេចោតជនក្បត់ជាតិមករំពេចគេយកទៅសម្លាប់ចោលមករំពេចនេះឲ្យច្បាស់ដូច្នេះពួកខ្ញុំមិនសរសេរឡើងវិញទេយើងនៅយើងអស់ម៉ោងហើយណាអមងខ្ញុំសូមបញ្ជាក់ជាឃ្លាមួយទៀតសុភាជាអ្នកបញ្ជាក់ចោះក្នុងកិច្ចប្រពៃសន្តិភាពពីកងប្រីអមងមិញពួកខ្ញុំបញ្ជាក់ថាវាសរសេរ5ភាសាណាហ្នឹងឲ្យច្បាស់ណាហើយ5ភាសាហ្នឹងគឺមានតម្លៃស្មើគ្នាគេប្រើអង់គ្លេសក៏បានបារាំងចិនរុស្ស៊ីខ្មែរក៏បានភាសាមួយណាប្រើបានគឺតម្លៃដូចគ្នាដូច្នេះបានជាពួកខ្ញុំពន្យល់តែភាសាខ្មែរមិនពន្យល់ភាសាបារាំងអង់គ្លេសព្រោះពន្យល់មួយបាន5ពន្យល់មួយបាន5ហើយតែចោះចាទៅនិយាយជាមួយប្រទេសណាក្នុងចំណោម192ប្រទេសនោះកុំអារម្មណ៍ឲ្យតែប្រើភាសាខ្មែរបានចេះនិយាយភាសាខ្មែរច្បាស់ទៅឲ្យដូចលពូម៉ាឌីទៅសួរអគ្គរដ្ឋទូតបារាំងកាលពី2ខែមុនអញ្ចឹងគាត់តែកាន់ក្បាលមីក្រូនិយាយភាសាខ្មែរសួរវាមិនកាន់ក្បាលមីក្រូទេគឺគាត់ទៅសួរក្នុងបន្ទប់ហ្នឹងទៅសួរគាត់និយាយភាសាខ្មែរអគ្គរដ្ឋទូតបារាំងអេះអញអេះអញផឹកទឹកផងនិយាយមិនត្រូវខ្ទង់ផងភាសាខ្មែរភាសាហ្នឹងអ្នកបកប្រែហ្នឹងក៏វិលមុខដែរណាណាការសង្ខេបទី2គឺតក្កតិនទៅនឹងការដែលពួកយើងគិតអំពីអំណាចនៃអសរគេតម្កល់នៅបារាំងឥណ្ឌូនេស៊ីមិនមែននៅសុកសុកគេតម្កល់ទេអញ្ចឹងពន្យល់កន្លែងហ្នឹងហើយនឹងចំណុចចុងក្រោយដែលសុភាជួយពន្យល់នោះគឺអ្នកដែលចុះហត្ថលេខាតើជារណាបានន័យថាក្នុងនេះគេសរសេរថាដើម្បីជាសក្កិភាពបណ្ដាប្រតិភូពេញសមត្ថកិច្ចដែលមានរាយនាមខាងក្រោមទទួលសិទ្ធត្រឹមត្រូវនោះគឺមកចុះហត្ថលេខាតើនរណាមានសិទ្ធចុះហត្ថលេខាក្នុងឯកសារនេះបងប្អូនជំនុំភាសាអ្នកដែលមានសិទ្ធិនៅក្នុងការចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991នេះគឺជាអ្នកតំណាងប្រទេសទើបអាចមកចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះបានអ្នកដែលចុះហត្ថលេខាអាចតំណាងក្នុងនាមជាប្រទេសបានគឺក្រសួងការបរទេសហើយនៅពេលដែលប្រទេសនីមួយៗចុះហត្ថលេខាតំណាងជាប្រទេសត្រូវមានលក្ខខណ្ឌតាមប្រទេសនីមួយៗសូមឧទាហរណ៍ថាបើការដឹកនាំរបស់ប្រទេសនោះតាមបែបប្រជាធិបតេយ្យគឺត្រូវមានការអនុម័តយល់ព្រមចេញពីសភាជាតិទើបអាចមកចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀង23តុលា1991នេះតំណាងជាប្រទេសបើប្រទេសនោះដឹកនាំតាមបែបកុម្មុយនីសផ្ដាច់ការសក្តិភូមិក៏ត្រូវតែមានការយល់ព្រមអនុម័តចេញពីក្រមនៃការដឹកនាំជាក្រមជាបកជាពួករបស់ប្រទេសនោះតាមទម្រង់នៃការដឹកនាំតាមបែបកុម្មុយនីសផ្ដាច់ការនឹងសក្តិភូមិអញ្ចឹងការចុះហត្ថលេខាគឺតំណាងប្រទេសសុទ្ធតែមានការអនុម័តចេញពីប្រទេសនីមួយនីមួយដែលចំណុចនេះហើយมันអាចឲ្យកិច្ចព្រមព្រៀងអន្តរជាតិចេះតែថាអសុពលភាពរលាយតាមតែបុគ្គលម្នាក់ជាអ្នកថា
អាចរលាយទេពីព្រោះពេលដែលគេមកចុះហត្ថលេខាគឺសុទ្ធតែតំណាងជាប្រទេសហើយមានការអនុម័តយល់ព្រមត្រឹមត្រូវចេញពីប្រទេសនីមួយនីមួយជំនួមភាសានេះគាត់ខ្ញុំសង្ខេបតែគោលគោលទៅផងបើសិនបើជំនួមភាសាបានស្ដាប់លំអិតនៃការបញ្យល់ពាក្យនីមួយនីមួយតាមបែបវចនានុក្រមផងតាមបែបអក្សរសាស្ត្រផងតាមបែបវេយ្យាករណ៍និងតាមបែបនយោបាយអ្វីដែលបានសរសេរផងប្រហែលជាជំនួមភាសាជួនកាលស្ដាប់ស្រូនបកស្រាយមកពាក្យអេប៉ុណ្ណេះមកពាក្យដល់កអាលេង3ថ្ងៃជំនួមភាសាអើយពាក្យមួយដែលធ្វើឲ្យយួនចិនអាមេរិកបារាំងសូវៀតចុះហត្ថលេខារួមគ្នាតែមកពាក្យនឹងទម្រាំតែពួកគេព្រមព្រៀងគ្នាក៏គេកាត់សម្លាប់គ្នារហូតដល់ជិត40ឆ្នាំគេធ្វើសង្គ្រាមជាមួយគ្នាពីឆ្នាំ1960រហូតដល់ឆ្នាំ1990សង្គ្រាមនេះគឺជាសង្គ្រាមយ៉ាងសាហាវមើល60ដល់70 70ដល់80 80ដល់90 30ឆ្នាំយកអាយុជីវិតខ្មែរអស់ជាងពាក់កណ្ដាលខ្មែរមានប្រជាពលរដ្ឋ7លាន2សែននាក់នៅទសវត្សរ៍70គ្រាន់តែពី70ដល់90 20ឆ្នាំខ្មែរអស់ជាង4លានស្លាប់អស់ជាង4លាន5ឆ្នាំសម័យទម្លាក់គ្រាប់បែករបស់អាមេរិកយួនវៀតកុងវៀតមិញគឺខ្មែរអស់ជាង3លានសំទោសអស់ជាង3សែនចិត្តកណ្ដាលលានពី3ឆ្នាំ8ខែ20ថ្ងៃតាមតែការរាយការណ៍ដំបូងរបស់ក្រម7មករាលោកហ៊ុនសែនជាស៊ីមេងសម្រាប់នោះថាខ្មែរស្លាប់អស់ជាង3លានបូកចូលគ្នាគឺប្រមាណជា4លានចោះក5នេះពី7989ក5គ្រាន់តែយុវជនក5ប្រមាណជាជាង2សែនហើយចោះនៅការកេនតបរបស់លោកពលពតកេនតបរបស់លោកកាសឿនសានម៉ូលីណាកាននិងហ្វុនសិនប៉ិចសម្ដេចជនុមានតែកេនតបយួនកេនតបអាមេរិកកេនតបសៀមអ្វីណាគឺកេនពលរដ្ឋខ្មែរមកធ្វើកងតបទៀតនោះហើយនេះគឺកេនទៅធ្វើកងតបចោះពលរដ្ឋដែរខ្មែរដែររស់ដោយសារតែសង្គ្រាមរត់តលិចរត់រកស្លាប់ដោយសារដាច់បាយស្លាប់ដោយសារតែសង្គ្រាមនោះតើមានរឿងអីកើតឡើងខ្មែរអើយខ្មែរអសមួយពាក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 និងមួយម៉ាត់មួយម៉ាត់មួយភៀងណាមួយឃ្លាមួយប្រយោគពញ្ញុល10ដងក៏មិនតាន់អស់ចិត្តអ្នកពញ្ញុលដែរអ្នកស្ដាប់អាចអស់ចិត្តតែអ្នកពញ្ញុលមិនអស់ចិត្តសំបីឥឡូវសង្ខេបមេត្រាទី8នេះសង្ខេបដងណាក៏មានកំណត់ថ្មីដែរសង្ខេបដងណាក៏ចង់ឲ្យជន់រួមភាសានឹងយល់អំពីអំណាចនៃអសរថាវាមិនមែនការថុកសុកអាមេរិកបារាំងអង់គ្លេសចិនរុស្ស៊ីចុះហត្ថលេខាទេហើយប្រើភាសាមហាអំណាចដើម្បីការពារជាតិខ្មែរគិតមើលទៅអំណាចនៃអសរនេះមិនមែនជាភាសាធម្មតាគឺមានតម្លៃស្ទើរតែស្មើនឹងធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអង្គការសហប្រជាជាតិគេសរសេរមិនទេធម្មនុញ្ញអង្គការសហជាតិបង្កើតឡើងដើម្បីធានាសន្តិសុខសន្តិភាពក្នុងតំបន់និងអន្តរជាតិចុះកិច្ចព្រមព្រៀងសរសេរមិនទេកិច្ចព្រមព្រៀងសរសេរអញ្ចឹងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងបង្កើតសន្តិសុខធានាសន្តិសុខសន្តិភាពក្នុងតំបន់និងអន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិចុះហត្ថលេខាដោយអគ្គលេខាតំណាងជា190ប្រទេសចុះកិច្ចព្រមព្រៀងគឺចុះហត្ថលេខាដោយអគ្គលេខាតំណាងជា190ប្រទេសធម្មនុញ្ញអង្គការសហប្រជាជាតិចុះហត្ថលេខាដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកិច្ចព្រមព្រៀងសន្តិភាពកុម្មុយនីសក៏ចុះហត្ថលេខាដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមិនដែរយើងការពារទឹកដីដោយពឹងបរទេសនិងការពារទឹកដីដោយប្រើប្រាស់ច្បាប់អន្តរជាតិអំណាចខុសគ្នាឆ្ងាយណាស់ណាអញ្ចឹងអស់មកតដែរថ្ងៃហ្នឹងมันបានលឺច្រើននេះបងតារាច័ន្ទយ៉ាងហោចណាស់ឲ្យជន់រួមភាសាជាសង្ខេបមកវិញថានៅក្នុង
នៅក្នុងមេត្រាទី8នេះគឺជាមេត្រាចុងក្រោយនៃមេត្រាទាំង8របស់កិច្ចព្រមព្រៀងតេតិននឹងអធិបតេយ្យឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអភិការភាពនិងឯកភាពជាតិកម្ពុជាហើយជាឯកសារទាំងមេត្រាទី1ដល់មេត្រាទី8នេះគឺជាឯកសារដែលធ្វើឲ្យខ្មែរចេះការពារខ្លួនឯងនឹងធ្វើឲ្យសកលលោកមួយទាំងមូលត្រូវតែការពារខ្មែរហើយធានាថាបរទេសណាមករំលោភខ្មែរសាជាថ្មីគឺមានប្រព័ន្ធនៃការធានាការពារដល់ទឹកដីខ្មែរហើយសូមបញ្ជាក់ខ្មែរបើចង់ធ្វើកិច្ចព្រមព្រៀងព្រំដែនជាមួយយួនជាមួយសៀមជាមួយឡាវខ្មែរមិនអាចប្រើប្រាស់តែរដ្ឋធម្មនុញ្ញកម្ពុជាទេខ្មែរមានអាវុធរដ្ឋធម្មនុញ្ញហើយខ្មែរមានអាវុធមួយទៀតគឺច្បាប់អន្តរជាតិនេះឲ្យច្បាស់បើមិនអញ្ចឹងទេយួនហើយនឹងសៀមគេមានអំណាចមកលើយើងគ្របដណ្ដប់មកលើយើងធ្វើកិច្ចព្រមព្រៀងព្រំដែនជាមួយយួនជាមួយសៀមនេះប្រហែសប្រហោងប្រហែសខាតទឹកដីតិចតួចអស់ឥឡូវហ្នឹងទៅជាខ្មែររស់នៅទឹកដីយួនឥឡូវហ្នឹងរហូតដល់មានបកគលខ្លះថាខ្មែរគឺខ្ចីដីយួនប្រើវិញឯងវាទៅជាអញ្ចេះប្រហែសមិនបានណាបងមាសេងបងម៉ាក់វាសនាប្រហែសមិនបានទេហើយបើចង់ធ្វើកិច្ចព្រមព្រៀងអធិបតេយ្យភាពសេដ្ឋកិច្ចនយោបាយជាមួយនឹងចិនអាមេរិកបារាំងជាពិសេសយួនសៀមនិងរុស្ស៊ីចិនអាមេរិកយើងប្រើរដ្ឋធម្មនុញ្ញគឺជារឿងល្អហើយប៉ុន្តែកុំភ្លេចយើងមានអាវុធមួយទៀតគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវតែប្រើมันប្រើมันបានទេនៅប្រទេសផ្សេងផ្សេងបើគេមានលក្ខណៈការព្រមព្រៀងជាមួយប្រទេសណាក៏ដោយគេមានតែរដ្ឋធម្មនុញ្ញគេហើយគេទៅយកតែប៉ុណ្្នឹងយងទេតែខ្មែរមានអាវុធរណបអាវុធនេះគឺអប់រហូតអប់ខ្មែរมันឲ្យខ្មែរដួលมันឲ្យខ្មែរបែកបាក់มันឲ្យខ្មែររលំរោលាយប៉ុន្តែបើយើងអត់ដឹងថាយើងមានអាវុធនឹងផងសាប់ឡើងទៅប្រយុទ្ធមួយគេយើងមានកបတ်មួយចង្អាមកបတ်យើងមួយចង្អាមហើយទៅចាក់ជាមួយគេកបတ်គេ3ម៉ែត្រហើយយើងទៅជីសេះគេជីដំរីហើយទៅច្បាំងជាមួយគេច្បាំងអត់ស្ញាស់គេទេកបတ်មួយចង្អាមអញ្ចឹងនោះកបတ်ពឹសក៏ដោយចាក់គេអត់ដល់តែឥឡូវនេះយើងមានអាវុធមួយមិនមែនតែ3ម៉ែត្រណា50ម៉ែត្រហើយមិនមែនមួយទេរាប់សັບហើយកងទ័ពយើងមិនមែនតែមួយទៀតរាប់លានមិនក៏មិនយកប្រើឯកសារនេះណាគ្រាន់តែដកមកក៏គេភ័យដែរគ្រាន់តែយកមកនិយាយហ្នឹងគេខ្លាចម្នាក់យកកិច្ចព្រមព្រៀងយកទៅប្រើធ្វើឲ្យពួកគេខាតប្រយោជន៍ហើយណាអញ្ចឹងបើប៉ុណ្្នឹងចោះសុភីបញ្ចប់បងប្អូនដែលចង់បានឯកសារកិច្ចព្រមព្រៀងឯកសារប្រវត្តិសាស្ត្រសៀវភៅសុបិននឹងការពិតនឹងឯកសារវប្បធម៌ឬក៏ឲ្យយឺតកិច្ចព្រមព្រៀងផងនោះអាចផ្ញើសារនឹងដាក់អាស័យដ្ឋានដាក់ទីតាំងលេខទូរស័ព្ទហើយនឹងចង់រៀនកិច្ចព្រមព្រៀងក៏សូមផ្ញើសារមកចូលពេចមកនេះចុះដើម្បីឲ្យពួកខ្ញុំបានដឹងសម្រាប់អ្នកដែលចង់ចូលរួមនៅក្នុងការធ្វើនៅគំនិតផ្នែកសេដ្ឋកិច្ចពួកខ្ញុំកំពុងតែចាប់ផ្ដើមនៅក្នុងការស្រាវជ្រាវអញ្ចឹងមានទម្រង់ឲ្យបងប្អូនបំពេញនៅរាល់ទំនិញសេវាកម្មមធ្យោបាយដឹកជញ្ជូនអ្នកលក់ដុំលក់រាយទាំងអស់នៅទូទាំងប្រទេសបងប្អូនណាចង់ចូលរួមអាចផ្ញើសារមកបាននិងមានការចូលរួមជាវិភាគទានសម្រាប់បោះពុំសៀវភៅពីព្រោះពួកខ្ញុំនឹងលេង copy ទៀតហើយមិនជាប់ដោយការបោះពុំអញ្ចឹងការបោះពុំអាចធ្វើសិភើនេះជាប់បានល្អនិងទឹកថ្នាំក៏បានល្អតែនៅតែរក្សាទម្រង់ដើមតែគ្រាន់តែយកទៅធ្វើការបោះពុំអញ្ចឹងបងប្អូនណាដែលចង់ចូលរួមអាចផ្ញើសារប្រាប់បានពួកខ្ញុំនឹងឲ្យបងប្អូនឬក៏តំណាក់តំណងទៅក្នុងនឹងផងដែរហើយមួយថ្ងៃមានការផ្សាយពីរដងព្រឹកគឺ5កន្លះ7កន្លះ
សំទោសព្រឹកគឺ7កន្លះ8កន្លះល្ងាចគឺ5កន្លះ7កន្លះតេតងគណិតសេដ្ឋកិច្ចខ្ញុំបានបញ្ជាក់នៅទីនេះបងប្អូនណាចង់ដឹងលំអិតឬក៏មិនទាន់យល់ច្បាស់ចង់សួរបន្ថែមអាចផ្ញើសារមកទីនេះចុះពួកខ្ញុំព្រឹកនេះសូមថ្វាយបង្គំលាសូមជម្រាបលាស្អែកជួបគ្នានៅក្នុងចំណុចថ្មីគឺសេចក្តីថ្លែងការណ៍ស្ដីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញទំព័រ292បងប្អូនអាចជួយអានទុកមុនដើម្បីយកមកចែករំលែកគ្នាជាពាក្យជាខ្លឹមសារតាមកិច្ចព្រមព្រៀងផងដែរថ្វាយបង្គំលាសូមជម្រាបលា